សួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារ2កើតខែចែកឆ្នាំអាសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី1ខែមេសាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃសហរដ្ឋអាមេរិកនៅតែបន្តគាំទ្រសកម្មភាពរបស់សង្គមស៊ីវិលនៅកម្ពុជាអង្គការ Conference រកឃើញថាសភាឯកបៈនីតិកាលទី5នេះមានបញ្ហាមិនប្រក្រតីជាច្រើនកម្លាំងចម្រុះក្រុងភ្នំពេញបានបង្ក្រាបការតវ៉ារបស់លោកមុំសណងដូក្នុងការសុំហ្វ្រេកង់បង្កើតទូរទស្សន៍ប្រទេសក្នុងតំបន់ទន្លេមេគង្គចំនួន6រួមគ្នាបង្កើតសមាគមអ្នកនិពន្ធរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាមន្ត្រីការទូតជាន់ខ្ពស់របស់សហរដ្ឋអាមេរិកបានរិះគន់គម្រោងរដ្ឋបတ်សេរីភាពរបស់សង្គមស៊ីវិលឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក William Todd បានបរិយាយថាគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកគឺគាំទ្រសង្គមស៊ីវិលនៅកម្ពុជាលោកវ៉ាន់វិចារាយការណ៍កិច្ចប្រជុំរបស់ក្រុមការងារកែតម្រង់ការបោះឆ្នោតនៃគណៈបកមានអាសនៈនៅក្នុងសភាបានព្រមព្រៀងគ្នាលើចំណុចមួយដែលមានចែងពីសុចរិតភាពរបស់សង្គមស៊ីវិលប្រការនេះនាំឲ្យអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាមានក្តីបារម្ភថាវេទិការបស់សង្គមស៊ីវិលនៅកម្ពុជាអាចនឹងរងការគំរាមកំហែងលោក William Todd បានសរសេរក្នុងអត្ថបទរបស់ខ្លួនថាលោកជឿថារាល់កិច្ចខិតខំប្រឹងប្រែងណាមួយដែលព្យាយាមដាក់កម្រិតដល់ឯករាជ្យភាពរបស់សង្គមស៊ីវិលនឹងក្លាយជាជំហានដើរថយក្រោយមួយនៃដំណើរការអភិវឌ្ឍលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាជាពិសេសទាក់ទងនឹងការអង្កេតការបោះឆ្នោតលោករំលឹកថារយៈពេល2ទសវត្សរ៍កន្លងទៅសង្គមស៊ីវិលបានបំពេញតួនាទីយ៉ាងខ្លាំងក្លាក្នុងកិច្ចអភិវឌ្ឍប្រទេសកម្ពុជាហើយពួកគេជាដៃគូមិនអាចខ្វះបានរបស់រដ្ឋាភិបាលលោកបញ្ជាក់ថាគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកគឺមានជំនឿថាសេរីភាពនៃសង្គមស៊ីវិលគឺជាការចាំបាច់ដើម្បីឲ្យមានអភិបាលកិច្ចតាមបែបលទ្ធិប្រជាធិបតេយ្យនិងវិបុលភាពនៅក្នុងប្រទេសកម្ពុជាហើយស្ថានទូតសហរដ្ឋអាមេរិកនឹងបន្តសហការយ៉ាងជិតស្និទ្ធជាមួយសង្គមស៊ីវិលផ្ដល់ជំនួយដល់ប្រឹក្សាដល់សង្គមស៊ីវិលជាដៃគូលោក William Todd បញ្ចប់អត្ថបទរបស់ខ្លួនដោយប្រកាសលើកទឹកចិត្តឲ្យមេដឹកនាំនយោបាយទទួលយកសង្គមស៊ីវិលជាដៃគូដ៏មានតម្លៃដើម្បីដោះស្រាយបញ្ហាដែលកំពុងតែប្រឈមក្នុងកិច្ចចរចារវាងគណៈកម្មការកែតម្រង់ការបោះឆ្នោតនៃគណៈបកទាំងពីរកាលពីថ្ងៃទី10ខែមីនាភាគីគណៈបកប្រជាជនកម្ពុជាបានស្នើបកប្រឆាំងលើប្រធានបទសុចរិតភាពរបស់សង្គមស៊ីវិលហើយគណៈបកទាំងពីរយកប្រធានបទនេះជាប្រធានបទមួយក្នុងចំណោមប្រធានបទទាំង14ដែលបានព្រមព្រៀងគ្នានៅថ្ងៃទី17ខែមីនាដែរមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកជាមជាបពន្យល់ពីបំណងនៃការប៉ុនប៉ងបង្កើតច្បាប់នេះថាគណៈបកប្រជាជនកម្ពុជាចង់ឲ្យសង្គមស៊ីវិលធ្វើការដោយមិនលំអៀងស្របតាមច្បាប់មួយដ៏ត្រឹមត្រូវយើងចង់ធ្វើយ៉ាងម៉េចដើម្បីជំរុញឲ្យច្បាប់ស្តីពីសង្គមស៊ីវិលនឹងឲ្យចេញទៅស្រួលទាំងរដ្ឋស្រួលទាំងសង្គមស៊ីវិលតើទូរនទីភារកិច្ចរបៀបណាខ្លះវាឃើញថាចេះកន្លងទៅកាន់ជើងនៅគណៈបកមួយខាងទោះជាបែបណាក្តីគណៈបកប្រឆាំងប្រកាសថាខ្លួនមិនគាំទ្រការបង្កើតច្បាប់គ្រប់គ្រងសង្គមស៊ីវិលឡើយលោកកឹមសុខាបានថ្លែងក្នុងសម័យរបស់ខ្លួនកាលពីថ្ងៃទី30ខែមីនាថាគណៈបក្សសង្គ្រោះជាតិប្រកាន់ចំហកែតម្រង់ការបោះឆ្នោតនិងបោះឆ្នោតឡើងវិញហើយលោកក៏រិះគន់ពីចេតនារបស់គណៈបកកណ្ដាលអំណាចក្នុងការរៀបចំច្បាប់ស្តីពីការរៀបចំនិងប្រព្រឹត្តទៅនៃអង្គការសង្គមស៊ីវិលដែរបច្ចុប្បន្នប្រទេសកម្ពុជាមានអង្គការក្រៅរដ្ឋាភិបាលចំនួនជាង 3000 ស្ថាប័នដែលបម្រើការងារលើវិស័យផ្សេងៗគ្នាអង្គការដែលល្បីឈ្មោះភាគច្រើនធ្វើការផ្នែកលើកស្ទួយសិទ្ធិមនុស្សជំរុញលទ្ធិប្រជាធិបតេយ្យនិងផ្នែកអភិវឌ្ឍកសិកម្មជាដើមច្បាប់ស្តីពីការត្រួតពិនិត្យអង្គការសង្គមស៊ីវិលគឺស្ថិតក្នុងដៃក្រសួងមហាផ្ទៃហើយផែនការបង្កើតច្បាប់នេះក៏ត្រូវសង្គមស៊ីវិលចាត់ទុកថាជាចេតនាគាបសង្កត់សេរីភាពរបស់អង្គការក្រៅរដ្ឋាភិបាលខ្ទង់សារព័ត៌មានរបស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាចេញផ្សាយជារៀងរាល់សប្តាហ៍នៅថ្ងៃអាទិត្យកាលពីសប្តាហ៍មុនលោក William Todd បានចាប់អារម្មណ៍ក្នុងបញ្ហាបម្រែបម្រួលអាកាសធាតុនិងគោលនយោបាយនានាដើម្បីកាត់បន្ថយផលប៉ះពាល់ពីការប្រែប្រួលអាកាសធាតុនៅកម្ពុជាខ្ញុំវ៉ាន់វិចាវុទ្ធុអាស៊ីសេរីភ្នំពេញ
លោកនាងអ្នកស្ដាប់ជាទីមេត្រីគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel បានចេញរបាយការណ៍ឃ្លាំមើលសកម្មភាពសភាក្នុងឆមាសដំបូងរបាយការណ៍បង្ហាញថាសភាឯកបៈនីតិកាលទី5នេះមានបញ្ហាមិនប្រក្រតីជាច្រើនរាប់ទាំងការប្រជុំសភាដំបូងកាលពីខែកញ្ញាឆ្នាំ2013ដល់ខែកុម្ភៈឆ្នាំ2014ក្នុងនោះមានទាំងការបញ្ចេញមតិក្នុងសភានិងការបង្កើតច្បាប់ជាដើមលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ក្រុមអ្នកច្បាប់និងមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនបានចាត់ទុកការអនុម័តច្បាប់របស់សភាឯកបៈបច្ចុប្បន្នថាជាច្បាប់មិនមានធម្មនុញ្ញភាពដោយសារថារដ្ឋសភាមិនមែនជាសភាស្របច្បាប់នេះវិភាគឯករាជ្យលោកបណ្ឌិតឡាវបង្ហៃមានប្រសាសន៍ថារដ្ឋសភាបច្ចុប្បន្នពុំមានលក្ខណៈស្របច្បាប់ទេលោកបន្ថែមថាទាំងសភាទាំងរដ្ឋាភិបាលស្ថាប័នទាំងពីរនេះមិនស្របច្បាប់ដូចគ្នាដូច្នេះការអនុម័តច្បាប់របស់សភាឯកបៈកន្លងមកគឺអធម្មនុញ្ញភាពរដ្ឋាភិបាលក៏រដ្ឋាភិបាល de facto គឺអត់មានតែលក្ខណៈច្បាប់ទេព្រោះរដ្ឋសភាបកើតមកហ្នឹងគឺតែអត់មានលក្ខណៈច្បាប់ហើយជួយចុះកន្លែងណាដែលថាមានលក្ខណៈច្បាប់សូមបន្ថែមទៀតអំណាចតុលាការក៏ de facto ដែរអត់មានច្បាប់បង្កើតរៀបចំតុលាការផងអត់មានច្បាប់លក្ខន្តិកៈចាប់ក្រមព្រះអាជ្ញាផងក្រុមអ្នកច្បាប់បានថ្លែងដូចនេះនៅក្នុងកិច្ចពិភាក្សានឹងការផ្ដល់អនុសាសន៍ស្ដីពីកំណែទម្រង់រដ្ឋសភាដែលរៀបចំឡើងដោយអង្គការ Confrel នៅថ្ងៃទី31មីនាឆ្នាំ2014នេះនៅក្នុងកិច្ចពិភាក្សានេះអង្គការ Confrel ក៏បានអញ្ជើញតំណាងរាស្ត្រមកពីគណៈបកជាប់ឆ្នោតទាំងពីរគឺតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជានិងបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាមិនបានមកចូលរួមនោះទេនៅក្នុងកិច្ចពិភាក្សានេះអង្គការ Confrel បានចែករបាយការណ៍ស្ដីពីការឃ្លាំមើលសភានិងតំណាងរាស្ត្របេក្ខជនជាប់ឆ្នោតនៅក្នុងរយៈពេល6ខែកន្លងមកនៅក្នុងអំឡុងពេលជាប់ការនយោបាយនេះរបាយការណ៍នេះបានរកឃើញថាមានបញ្ហាមិនប្រក្រតីមួយចំនួនដូចជាការបង្កើតរដ្ឋសភាដែលយោងលើរដ្ឋធម្មនុញ្ញមាត្រា76ការបង្កើតសភាដំបូងត្រូវមានតំណាងរាស្ត្រយ៉ាងតិច120រូបជាដើមនៅក្នុងរបាយការណ៍ឃ្លាំមើលរយៈពេល6ខែនេះបានលើកពីចំណុចជាច្រើនទៀតដូចជាក្នុងឆមាសដំបូងនៃរដ្ឋសភានីតិកាលទី5ចាប់ពីខែកញ្ញាឆ្នាំ2013ដល់ខែកុម្ភៈឆ្នាំ2014រដ្ឋសភាបានបើកកិច្ចប្រជុំដំបូងមួយលើកនិងកិច្ចប្រជុំពេញអង្គចំនួន4លើកដោយបានយករបៀបវិរៈចំនួន13ក្នុងនោះមានរបៀបវិរៈចំនួន10តម្រូវឲ្យមានការពិភាក្សានិងអនុម័តហើយរបៀបវិរៈ3ផ្សេងទៀតតម្រូវឲ្យមានការបោះឆ្នោតការអនុម័តសេចក្តីព្រាងច្បាប់ភាគច្រើនមានសម្លេង66លើ66សម្លេងដូចជាសេចក្តីព្រាងច្បាប់ស្តីពីការបង្កើតក្រសួងមុខងារសាធារណៈនិងច្បាប់ផ្សេងទៀតជាដើមនៅក្នុងការពិភាក្សានិងអនុម័តច្បាប់ទាំងនោះតំណាងរាស្ត្រដែលមកពីគណៈបកប្រជាជនកម្ពុជាតែមួយនោះស្ទើរតែមិនបានជជែកវែកញែកឲ្យបានផុសផុលនោះឡើយនៅក្នុងការអនុម័តច្បាប់ Confrel វារំលាយថាដំណើរការរដ្ឋសភានីតិកាលទី5នេះដែលជាសភាឯកបៈមិនអាចបំពេញតួនាទីរបស់ខ្លួនបានល្អទេឆ្លើយតបនឹងបញ្ហានេះប្រធានគណៈកម្មាធិការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មាននៃរដ្ឋសភានិងជាតំណាងរាស្ត្រលោកឈៀងវុនបានចោទប្រកាន់ថាក្រុមអង្គការសង្គមស៊ីវិលទាំងនេះជាក្រុមគាំទ្រគណៈបកប្រឆាំងហើយថារបាយការណ៍នេះមានលក្ខណៈនយោបាយរហូតមកដល់លើនេះសភាធ្វើពីការច្បាស់លាស់មកណាស់ស្អែកហ្នឹងគេបានមិនប្រកាសឲ្យគាត់ដឹងថាតើសភារបស់យើងធ្វើអីខ្លះក្នុងរយៈពេលកន្លងមកហ្នឹងគណៈកម្មការនីមួយៗសមាជិកសភាម្នាក់ធ្វើអីខ្លះហើយសមាជិកសភារបស់យើងធ្វើការយ៉ាងជិតស្និទ្ធជាមួយគ្រប់គណៈបកនយោបាយមកពីប្រទេសផ្សេងៗសមាជិករដ្ឋាភិបាលមកជួយយើងធ្វើការជាមួយបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតមណ្ឌលភ្នំពេញលោកសុនឆៃបានលើកពីអនុសាសន៍ចំនួន12របស់លោកនៅក្នុងកិច្ចពិភាក្សានោះរួមមានការកំណត់ប្រធាននិងអនុប្រធានសភាការបង្កើតក្រុមតំណាងរាស្ត្រគណៈបកនៅក្នុងរដ្ឋសភានិងមានបន្ទប់និងថវិកាប្រើប្រាស់យោងតាមចំនួនដែលក្រុមមានបង្កការងារស្រួលដល់ប្រជាពលរដ្ឋក្នុងការធ្វើបណ្ដឹងមករដ្ឋសភានិងដោះស្រាយបណ្ដឹងឲ្យមានប្រសិទ្ធភាពនិងផ្ដល់លទ្ធភាពឲ្យតំណាងរាស្ត្រម្នាក់ៗមានការិយាល័យផ្ទាល់ខ្លួននៅក្នុងមណ្ឌលរបស់ខ្លួនមានបុគ្គលិកបម្រើការងារផងនិងករណីផ្សេងជាច្រើនទៀតដោយឡែកអង្គការ Confrel ក៏បានរកឃើញពីការធ្វើសកម្មភាពចោះមូលដ្ឋានរវាងតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជានិងបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតគណៈបកសង្គ្រោះជាតិមានសកម្មភាពប្រហាក់ប្រហែលគ្នាដូចជាការចោះជួបសំណេះសំណាលសួរសុខទុក្ខចែកអំណោយសម្ពោធសមិទ្ធផលនានាការចោះពង្រឹងផ្ទៃក្នុងនិងបណ្ដាញគណៈបកការចោះអមដំណើរជាក្រុមឬអមថ្នាក់ដឹកនាំការចូលរួមក្នុងវេទិកាសាធារណៈជាដើមដោយឡែកការអន្តរាគមន៍និងការដោះស្រាយបញ្ហានានាជូនប្រជាពលរដ្ឋគណៈបកសង្គ្រោះជាតិមាន5%រីឯគណៈបកប្រជាជនកម្ពុជា0%ខ្ញុំបាទទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីក្រុងភ្នំពេញអាជ្ញាធររាជធានីភ្នំពេញបានប្រើកម្លាំងចម្រុះបង្ក្រាបក្រុមបាតុករប្រមាណ100នាក់កាលពីព្រឹកថ្ងៃច័ន្ទម្សិលមិញប្រជាពលរដ្ឋទាំងនោះបាននាំគ្នាទាមទារឲ្យរដ្ឋាភិបាលផ្ដល់ហ្វ្រេកង់ដល់វិទ្យុសំបុកឃុំសម្រាប់បង្កើតទូរទស្សន៍ឯករាជ្យលោកលេងម៉ាលីមានសេចក្តីរាយការណ៍
យ៉ាងហោចណាស់មានបាតកោចំនួន2នាក់រងរបួសបែកក្បាលនិងភ្នែកហើយ6នាក់របួសស្រាលនិងមនុស្ស2នាក់ត្រូវចាប់ខ្លួនដោយសារកម្លាំងអាជ្ញាធររាជធានីភ្នំពេញបង្ក្រាបបាតកម្មការតវ៉ារបស់បាតកោនៅព្រឹកថ្ងៃទី31មីនាគឺធ្វើឡើងដើម្បីទាមទារឲ្យរដ្ឋាភិបាលផ្ដល់ហ្វ្រេកង់ឬរលកធាតុអាកាសដល់វិទ្យុសម្បុកឃុំដើម្បីបន្ថែមកម្លាំងការផ្សាយបន្តនៅតាមបណ្ដាខេត្តនិងហ្វ្រេកង់បង្កើតប៉ុស្តិ៍ទូរទស្សន៍សម្បុកឃុំមួយប្រធានវិទ្យុសម្បុកឃុំលោកមុំសំណងដូដែលស្ថិតនៅក្នុងពេលធ្វើបាតកម្មនោះហៅការបង្ក្រាបរបស់អាជ្ញាធររាជធានីភ្នំពេញថាជាការបំបិទមាត់ពលរដ្ឋនិងជាប្រទេសមួយយកច្បាប់ផ្ដាច់ការមកធ្វើបាបពលរដ្ឋរបស់ខ្លួនបើគាត់អំពាវនាវច្បាប់ឲ្យគាត់ដោះស្រាយមិនកើតគាត់និយាយអំពីច្បាប់មិនកើតគាត់តែគាត់បង្ក្រាបជាបរដ្ឋកុំឲ្យតវ៉ាតែម្ដងអានឹងសម្រាប់ប្រទេសមួយដែលប្រើអំណាចផ្ដាច់ការណាតែចប់ប៉ុណ្ណឹងពីព្រោះអ្វីដែលយើងធ្វើគាត់តែបង្ហាញទៅមតិជាតិជាពិសេសអន្តរជាតិឲ្យគេឃើញថាយើងមិនមែនបង្កើតទ័ពដើម្បីចង់ចាញ់ចង់ស្ទះទេគាត់តែទាមទារសេរីភាពមន្ត្រីស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតថ្លែងថាការបង្ក្រាបរបស់កម្លាំងអាជ្ញាធរសន្តិសុខរាជធានីភ្នំពេញគឺជាការប្រើហិង្សាលោកអំពាវនាវទាំងភាគីបាតកោនិងកម្លាំងអាជ្ញាធរឲ្យប្រើវិធីអហិង្សាក្នុងការដោះស្រាយបញ្ហានៅក្នុងផ្លូវច្បាប់បាតកម្មដែលធ្វើឡើងដោយសន្តិវិធីទៅតាមច្បាប់បាតកម្មទៅតាមរដ្ឋធម្មនុញ្ញរដ្ឋាភិបាលត្រូវតែមានកាតព្វកិច្ចក្នុងការការពាររក្សាសន្តិសុខនិងសណ្ដាប់ធ្នាប់លើកលែងតែការធ្វើបាតកម្មនោះដោយហិង្សាកាលណាបាតកម្មប្រើហិង្សាវាคล้ายទៅជាកបកម្មអញ្ចឹងរដ្ឋាភិបាលមានកាតព្វកិច្ចដើម្បីទប់ស្កាត់ដើម្បីកុំឲ្យមានរាលដាលប៉ុន្តែបើបាតកម្មឬក៏កោតកម្មឬការជួបជុំដែលធ្វើឡើងដោយសន្តិវិធីគឺកម្លាំងរដ្ឋាភិបាលត្រូវតែមានភារកិច្ចការពារពីព្រោះកម្លាំងទាំងអស់ហ្នឹងក៏គាត់ទទួលផលមួយចំណែកអំពីពលរដ្ឋដែលបងពុនជូនរដ្ឋក្នុងផងដែរបាទលោកឲ្យដឹងដែរថាមានបាតកោមួយចំនួនត្រូវកម្លាំងអាជ្ញាធរសន្តិសុខរាជធានីភ្នំពេញចាប់ឃាត់ខ្លួនក្នុងរយៈពេលខ្លីមន្ត្រីនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងនីម៉ងបញ្ជាក់ថាពិតជាមានការចាប់ខ្លួនមនុស្ស2នាក់មែនក្នុងពេលធ្វើបាតកម្មនោះយើងគាត់ខ្លួនអប់រំណែនាំ2នាក់បាទយើងអប់រំណែនាំគាត់បន្តិចទីពីព្រោះហេតុអីបាទយើងធ្វើការគាត់ខ្លួនដោយសារប្រជាពលរដ្ឋនោះមនុស្សមួយទី2នាក់នោះមិនមែនគាត់ជាការរៀបចំបច្ចេកមតិអីទេគឺគាត់ធ្វើការញុះញង់តែម្ដងបាទនៅពេលដែលឡានរថយន្តដឹកសម្រាប់ងរថយន្តអីមកគាត់ប្រើពាក្យថាទៅយកសាំងដើម្បីមកដឹកឡានពួកនឹងចោលអស់អញ្ចឹងបាទវាជាការញុះញង់ណាបាទតែទោះនៅប្រទេសណាក៏ដោយក៏គេមិនអាចឲ្យទីមើលស្រាលទៅដល់អ្នកងារសមត្ថកិច្ចអាជ្ញាធរឬក៏មន្ត្រីរាជការបែបហ្នឹងបានដែរលោកមុំសំណងដូបានបន្តការជួបជុំទោះជាកាលពីថ្ងៃទី24មីនាសាលារាជធានីភ្នំពេញបានបដិសេធមិនឲ្យលោកប្រមូលផ្ដុំគ្នាធ្វើបាតកម្មទេនៅថ្ងៃដដែលគណៈបកសង្គ្រោះជាតិបានថ្កោលទោសអាជ្ញាធររាជធានីភ្នំពេញដែលបង្ក្រាបដោយហិង្សាទៅលើការជួបជុំរបស់ពលរដ្ឋដឹកនាំដោយលោកមុំសំណងដូការប្រមូលផ្ដុំគ្នាបានរំសាយនៅព្រឹកថ្ងៃដដែលបន្ទាប់ពីកម្លាំងអាជ្ញាធរនិងបាតកោរុញច្រានគ្នាទៅវិញទៅមកអស់រយៈពេលជាង1ម៉ោងខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញលោកនាងអ្នកស្ដាប់ជាទីមេត្រីអង្គការសង្គមស៊ីវិលរិះគន់អង្គភាពប្រឆាំងអំពើពុករលួយថាចាត់ការតែករណីអំពើពុករលួយរបស់មន្ត្រីរដ្ឋាភិបាលតូចតាចមួយចំនួនតែប៉ុណ្ណោះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុស្ដារអំពីរឿងនេះនៅពេលបន្តិចទៀតប្រទេសកម្ពុជាកំពុងប្រើវិធីបញ្ជ្រាបវប្បធម៌និងប្រពៃណីខ្មែរដើម្បីផ្សព្វផ្សាយទៅកាន់បណ្ដាប្រទេសតំបន់ទន្លេមេគង្គតាមរយៈស្នាដៃអក្សរសិល្ប៍ក្នុងគោលបំណងនេះកម្ពុជាបានប្រឹងប្រែងធ្វើឲ្យអ្នកនិពន្ធនៃបណ្ដាប្រទេសតាមដងទន្លេមេគង្គក្លាយទៅជាសមាគមអ្នកនិពន្ធរួមគ្នាតែមួយនិងមានគម្រោងផ្ដួចផ្ដើមឈានទៅរកការបង្កើតសមាគមអ្នកនិពន្ធនៃប្រទេសជាសមាជិកអាស៊ាននៅពេលខាងមុខលោកហងសាវយុទ្ធមានសេចក្តីរាយការណ៍ប្រទេសកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃសន្និសីទពានរង្វាន់អក្សរសិល្ប៍លើកទី5របស់បណ្ដាប្រទេសចំនួន6ដែលរស់នៅតាមដងទន្លេមេគង្គដោយកំពុងជួបពិភាក្សារយៈពេល3ថ្ងៃនៅក្នុងខេត្តសៀមរាបនៅព្រឹកថ្ងៃច័ន្ទទី31ខែមីនា សមាគមអ្នកនិពន្ធមកពីប្រទេសតាមដងទន្លេមេគង្គមានកម្ពុជាថៃឡាវវៀតណាមមីយ៉ាន់ម៉ាឬភូមានិងប្រទេសចិនបានដឹកនាំក្រុមអ្នកកវីនិងអ្នកនិពន្ធមកពីប្រទេសរៀងៗខ្លួនជាច្រើនរូបដើម្បីទទួលយកជ័យលាភីពីស្នាដៃអក្សរសិល្ប៍លើកទី5ប្រធានសមាគមអ្នកនិពន្ធខ្មែរដែលជាអ្នកដឹកនាំសន្និសីទគឺលោកអុកញ៉ាសឹមវណ្ណាលោកបានមានប្រសាសន៍ថាបណ្ដាប្រទេសទាំង6ដែលនៅតាមដងទន្លេមេគង្គគឺរស់រានមានជីវិតបានដោយសារតែទឹកទន្លេមេគង្គតែមួយវាប្រៀបដូចជាកូនចំនួន6នាក់ដែលរស់រាននឹងធំធាត់ពីម្ដាយតែមួយដែរដូច្នេះសន្និសីទពានរង្វាន់អក្សរសិល្ប៍ដែលធ្វើរួមគ្នារវាងបណ្ដាប្រទេសទាំង6ពេលនេះ
គោលបំណងគឺចង់ឲ្យអ្នកនិពន្ធមកពីប្រទេសទាំង6បានស្គាល់គ្នានិងរឹតចំណងមិត្តភាពព្រមទាំងចែករំលែកពីស្នាដៃនិពន្ធរបស់បណ្ដាប្រទេសរៀងៗខ្លួនដែរលោកអុកញ៉ាសឹមវណ្ណាបានបញ្ជាក់ថាជាច្រើនឆ្នាំកន្លងមកនេះកម្ពុជាបានប្រឹងប្រែងតាមរយៈស្នាដៃនិពន្ធអក្សរសិល្ប៍ដើម្បីបញ្ជ្រាបវប្បធម៌និងប្រពៃណីខ្មែរទៅក្នុងបណ្ដាប្រទេសតាមដងទន្លេមេគង្គប្រទេសកម្ពុជាយើងបានបញ្ជូនជាសភៅរៀបរាប់អំពីវប្បធម៌ប្រពៃណីរបស់យើងប្រទេសណាទទួលរៀបចំបោះពុម្ពជាសភៅមួយពិសាដែរពេលដែលសភៅនឹងកើតឡើងប្រជាជនអាចយល់ដឹងអំពីអ្វីពីប្រពៃណីវប្បធម៌អក្សរសិល្ប៍របស់ប្រទេសកម្ពុជាហើយក៏អាចយល់ដឹងអំពីអ្វីដែលជាអក្សរសិល្ប៍របស់ប្រទេសដទៃទៀតដែលបានចូលរួមនៅក្នុងទន្លេមេគង្គនេះរដ្ឋាភិបាលកម្ពុជាបានទទួលស្គាល់ថាសង្គមដែលរីកចម្រើនទៅបានមិនមែនតែអាស្រ័យលើសេដ្ឋកិច្ចខ្លាំងព្រមទាំងបច្ចេកវិទ្យាជឿនលឿនប៉ុណ្ណោះទេគឺត្រូវពឹងផ្អែកទៅលើអក្សរសាស្ត្រវប្បធម៌ប្រពៃណីអក្សរសិល្ប៍ដែលចេញពីស្នាដៃអ្នកនិពន្ធផងដែរឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចអ្នកស្រីម៉ែនសំអនបានថ្លែងថាការតែងនិពន្ធនឹងមិនរីកចម្រើនទេបើសិនជាមិនមានការគាំទ្រពីមហាជនឬក៏គ្មានការលើកស្ទួយពីប្រជាពលរដ្ឋខ្លួនឯងអ្នកស្រីម៉ែនសំអនបានជំរុញឲ្យក្រុមអ្នកនិពន្ធប្រើប្រាស់សិលវិធីតែងនិពន្ធយ៉ាងណាដោយបណ្ដុះស្មារតីឲ្យប្រជាពលរដ្ឋចេះស្រឡាញ់អក្សរសាស្ត្រវប្បធម៌និងសិល្បៈហើយអ្នកនិពន្ធខ្លួនឯងក៏ត្រូវខិតខំកសាងស្នាដៃថ្មីៗប្រកបដោយគុណភាពខ្ពស់ដែរខ្ញុំសូមយកឱកាសនេះអំពាវនាវដល់ស្ថាប័ននិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ក៏ដូចជាប្រជាពលរដ្ឋទាំងអស់សូមចូលរួមឲ្យបានសកម្មក្នុងការអនុវត្តច្បាប់ស្តីពីការពារសិទ្ធិអ្នកនិពន្ធដើម្បីធានាឲ្យបាននូវការការពារកម្មសិទ្ធិបញ្ញាដែលជាកត្តាលើកទឹកចិត្តដល់ការងារសរសេររបស់អ្នកនិពន្ធដែលធ្វើឲ្យអក្សរសិល្ប៍មានលក្ខណៈកាន់តែសម្បូរបែបជាច្រើនឆ្នាំមកនេះសមាគមអ្នកនិពន្ធខ្មែរបានខិតខំប្រមូលផ្ដុំសមាគមអ្នកនិពន្ធនៅក្នុងប្រទេសចំនួន6តាមដងទន្លេមេគង្គឲ្យក្លាយទៅជាសមាគមអ្នកនិពន្ធនៃបណ្ដាប្រទេសទន្លេមេគង្គហើយនៅពេលខាងមុខសមាគមអ្នកនិពន្ធខ្មែរនឹងគៀងគរក្រុមអ្នកនិពន្ធនៃប្រទេសសមាជិកអាស៊ានដើម្បីឈានទៅរកការបង្កើតសមាគមអ្នកនិពន្ធអាស៊ានឲ្យបានខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបក្រសួងសុខាភិបាលបានសម្ពោធឲ្យប្រើប្រាស់អគារវះកាត់កុមារមួយកន្លែងនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅព្រឹកថ្ងៃទី31ខែមីនាការសង់អគារនេះគឺដើម្បីជួយដល់ដំណើរការវះកាត់កុមារឆែបមាត់ឆែបក្រអូមនិងពិការមុខមាត់នៅកម្ពុជាក្រោមជំនួយឧបត្ថម្ភពីអង្គការ Operation Smile អ្នកនាងទេពសុរវីមានសេចក្តីរាយការណ៍អគារវះកាត់កុមារមាត់ឆែបត្រូវបានសម្ពោធប្រកាសឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី31មិនិនាដោយធ្វើការវះកាត់ដែលឥតគិតថ្លៃលោកសាស្ត្រាចារ្យនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលោកងីមេងឲ្យដឹងនៅក្នុងពិធីសម្ពោធអគារវះកាត់កុមារថាខាងមន្ទីរពេទ្យបានសហការជាមួយអង្គការ Operation Smile ជួសជុលនិងសាងសង់បន្ទប់វះកាត់នៅជាន់ទី3នៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអស់ថវិកាជាង$160,000អង្គការ Operation Smile ក៏បានឧបត្ថម្ភនូវឧបករណ៍វះកាត់និងគ្រឿងបរិក្ខារវេជ្ជសាស្ត្រដល់មន្ទីរពេទ្យសរុបប្រមាណជាង$2.600,000សម្រាប់ប្រើប្រាស់ក្នុងបេសកកម្មវះកាត់កុមារឆែបមាត់ដែលឥតគិតថ្លៃចាប់តាំងពីឆ្នាំ2002ដល់ដើមឆ្នាំ2014អង្គការ Operation Smile កម្ពុជាបានជួយធ្វើការវះកាត់ដែលឥតបង់ប្រាក់និងជួយឧបត្ថម្ភដល់ការស្នាក់នៅអាហារហូបចុកចំណាយលើការធ្វើដំណើរពីតាមបណ្ដាខេត្តបានចំនួន35លើកសរុបចំនួនជាង3,000នាក់រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកមុំប៊ុនហេងថ្លែងថាអគារវះកាត់ថ្មីនេះនឹងចូលរួមចំណែកមួយផ្នែកទៀតដល់មន្ទីរពេទ្យសម្រាប់ផ្តល់សេវាថែទាំព្យាបាលជូនពលរដ្ឋពិសេសចូលរួមអភិវឌ្ឍក្នុងការកាត់បន្ថយភាពឆែបមាត់នៅកម្ពុជាបានរួមចំណែកមួយផ្នែកទៀតយ៉ាងសំខាន់ដល់មន្ទីរពេទ្យក្នុងការផ្តល់សេវាថែទាំព្យាបាលជូនប្រជាពលរដ្ឋឲ្យមានប្រសិទ្ធភាពខ្ពស់រួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជាយើងលោកស្រីសាំហយមកពីខេត្តព្រៃវែងដែលមានកូនអាយុ7ខែមានមាត់ឆែបឲ្យដឹងថាគាត់ស្នាក់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត2ថ្ងៃមកហើយដើម្បីរងចាំឲ្យគ្រូពេទ្យវះកាត់មាត់ឆែបកូនរបស់គាត់លោកស្រីបន្តថាប្រសិនបើគ្រូពេទ្យយកថ្លៃសេវាព្យាបាលនោះគាត់នឹងត្រឡប់ទៅផ្ទះវិញព្រោះអត់លុយវះកាត់
ប៉ុន្តែគ្រូពេទ្យប្រាប់ថាការវះកាត់នោះដែលឥតគិតថ្លៃហើយឧបត្ថម្ភថ្លៃអាហារនិងធ្វើដំណើរថែមទៀតគេគាត់ប្រាប់ថាយើងទេនឹងអត់អស់លុយយើងគ្រាន់តែអស់លុយថ្លៃយើងទិញហូបហ្នឹងដល់ពេលតែគេចុះមកហ្នឹងគេថាឲ្យបាយយើងហូបដែរអង្គការ Operation Smile ចុះកិច្ចព្រមព្រៀងជាមួយក្រសួងសុខាភិបាលកាលពីថ្ងៃទី17មិនិនាឆ្នាំ2003អំពីការវះកាត់កុមារឆែបមាត់ឆែបក្រអូមនិងពិការមុខមាត់នៅកម្ពុជានាងខ្ញុំទេពសុរាវីវិទ្យុអស៊ីសេរីភ្នំពេញក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចវៀតណាមឈ្មោះហងអញលំផាត់បានព្រមព្រៀងកាត់ចេញផ្ទៃដីដែលមានផលប៉ះពាល់ពលរដ្ឋនៅស្រុកលំផាត់ខេត្តរតនគិរីជិត 2000 ហិកតាប្រគល់ឲ្យអ្នកស្រុកវិញក្រុមប្រជាពលរដ្ឋបាននាំគ្នាតវ៉ាប្រឆាំងនឹងគម្រោងផ្ដាល់ដីសម្បត្តិនេះអស់ជាង3ឆ្នាំមកហើយលោករដ្ឋាភិបាលរាយការណ៍ប្រជាពលរដ្ឋនៅភូមិចំនួន2ក្នុងឃុំជាយោដំស្រុកលំផាត់ខេត្តរតនគិរីនៅថ្ងៃច័ន្ទទី31ខែមីនាឲ្យដឹងថាអ្នកភូមិបានបញ្ឈប់ការតវ៉ាទាក់ទិនដីត្រៀមបម្រុងដែលក្រុមហ៊ុនបានឈូសឆាយកន្លងទៅនេះដោយសារតែដីនោះត្រូវបានភាគីក្រុមហ៊ុនយល់ព្រមកាត់ប្រគល់ឲ្យប្រជាពលរដ្ឋវិញហើយការប្រគល់ដីនេះធ្វើឡើងតាមរយៈអាជ្ញាធរមូលដ្ឋានមន្ត្រីបរិស្ថានដែនជម្រកសត្វព្រៃនិងតំណាងក្រុមហ៊ុនកាលពីខែកុម្ភៈកន្លងទៅភាគីពាក់ព័ន្ធបានចុះបោះបង្គោលកំណត់ព្រំដីសម្បត្តិដែលបានកាត់ចេញដីប្រជាពលរដ្ឋសម្រាប់ទុកត្រៀមបម្រុងធ្វើស្រែចម្ការដីវាលចិញ្ចឹមសត្វទីទួលសុវត្ថិភាពគ្រាមានទឹកជំនន់ជាដើមប្រធានភូមិស្រែឈូកលោកម៉ៃចៃឲ្យដឹងថាក្រុមហ៊ុនវៀតណាមឈ្មោះហងអញលំផាត់ទទួលបានសិទ្ធិធ្វើអាជីវកម្មបន្តលើដីសម្បត្តិរបស់ក្រុមហ៊ុនដូនពេញអាគ្រីកូបន្ទាប់មកក្រុមហ៊ុននេះបានយល់ព្រមកាត់ដីមានផលប៉ះពាល់ប្រជាពលរដ្ឋចេញពីដីសម្បត្តិដើម្បីបញ្ចប់ចំនួនរវាងប្រជាពលរដ្ឋនិងក្រុមហ៊ុនលោកបន្តថាកាលពីដើមខែមីនាគ្រឿងចក្រក្រុមហ៊ុនបានឈូសឆាយហួសព្រំដីសម្បត្តិ100ម៉ែត្របន្ទាប់ពីបានវាស់វែងឯកភាពគ្នាប៉ុន្តែប្រជាពលរដ្ឋបាននាំគ្នាទៅបោះបង្គោលនោះឡើងវិញហើយមិនមានប្រតិកម្មណាមួយពីភាគីក្រុមហ៊ុនឡើយដល់ស្រ័យថាក្រុមបន្ទាល់នឹងចូលទៅវាស់វែងទាំងអស់គ្នាហើយនឹងសុរិយោដីមានកិច្ចសន្យាព្រមព្រៀងគ្នាហើយស្នាមមេដៃក្រុមហ៊ុននិងអភិបាលស្រុកអីហ្នឹងក្រសួងបរិស្ថានកាលពីឆ្នាំ2011បានផ្ដល់ដីសម្បត្តិជិត 9000 ហិកតាក្នុងដែនជម្រកសត្វព្រៃលំផាត់ទៅឲ្យក្រុមហ៊ុនដូនពេញអាគ្រីកូបន្ទាប់មកក្រុមហ៊ុននេះបានឈូសឆាយធ្វើព្រំដីសម្បត្តិចូលគៀកមកក្បែរភូមិប្រជាពលរដ្ឋឃុំព័ទ្ធយកដីត្រៀមបម្រុងធ្វើស្រែចម្ការព្រៃចិញ្ចឹមសត្វនិងទីទួលប្រជាពលរដ្ឋស្នាក់នៅគ្រាមានទឹកជំនន់សកម្មភាពឈូសឆាយនេះធ្វើឲ្យប្រជាពលរដ្ឋរាប់រយនាក់លើកគ្នាទៅបញ្ឈប់មិនឲ្យគ្រឿងចក្របន្តការឈូសឆាយក៏ប៉ុន្តែមិនមានអំពើហិង្សាអ្វីកើតឡើងនោះទេអភិបាលស្រុកលំផាត់ដីទីលោកនូទេក៏សម្គាល់ថាស្ថិរភាពរស់នៅរបស់ប្រជាពលរដ្ឋវិលមករកភាពប្រក្រតីឡើងវិញបន្ទាប់ពីអ្នកភូមិបានធ្វើការតវ៉ាច្រើនលើកទាក់ទិនសកម្មភាពឈូសឆាយពង្រីកដីសម្បត្តិរបស់ក្រុមហ៊ុនលោកបន្តថាការប្រគល់ដីជូនប្រជាពលរដ្ឋវិញនេះជាផ្នែកបង្ហាញឲ្យឃើញថាក្រុមហ៊ុនបានអនុវត្តត្រឹមត្រូវតាមគោលការណ៍ស្តីពីសម្បត្តិសេដ្ឋកិច្ចការទៀមទារបស់គាត់នឹងការបំរុងរបស់គាត់តិចជាងនោះក៏មិនតែការសម្របសម្រួលទៅក្រុមហ៊ុនក៏មិនតំតែងនឹងសម្របសម្រួលតាមការចង្អុលប្រជាជនចង់បានតែនឹងឲ្យទាំងគាត់ចំណឹងដែរទៅតំណាងក្រុមហ៊ុនហងអញលំផាត់លោកថាច់ភៀនអះអាងដែរថាក្រុមហ៊ុនមានចេតនាបញ្ចប់បាតុភិបជាមួយប្រជាពលរដ្ឋដើម្បីធ្វើការអភិវឌ្ឍដីសម្បត្តិលោកបញ្ជាក់ដែរថាការកាត់ដីជូនប្រជាពលរដ្ឋធ្វើឡើងត្រឹមត្រូវជាលក្ខមានមន្ត្រីអាជ្ញាធរមូលដ្ឋានចូលរួមគណៈកម្មការខេត្តយើងក៏ចាត់ទៅគឺច្បាស់លាស់បើធ្វើមិនទាន់ច្បាស់ហ្នឹងវាទៅនៅមានរឿងអញ្ចឹងដោយគ្នានេះដែរមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីហៅករណីនេះថាជាគំរូល្អសម្រាប់ក្រុមហ៊ុនសម្បត្តិដទៃទៀតដែលកំពុងមានបញ្ហាប្រឈមផលប៉ះពាល់ជាមួយប្រជាពលរដ្ឋជាពិសេសក្រុមសហគមន៍ជនជាតិដើមភាគតិចលោកចាត់ទុកថានេះជាទង្វើគោរពសិទ្ធិមនុស្សនិងគោរពច្បាប់ស្តីពីសម្បត្តិសេដ្ឋកិច្ចការដែលដោះស្រាយរបៀបនេះគឺយើងទទួលបានភាពល្អប្រសើរទាំងអស់គ្នាបានន័យថាកាត់បន្ថយចំនួនធ្វើឲ្យក្រុមហ៊ុនមិនមានភាពស្មុគស្មាញខលហើយប្រជាជនសប្បាយចិត្តផងរបាយការណ៍អង្កេតរបស់មន្ត្រីអាថុកខេត្តរតនគិរីឲ្យដឹងថាចាប់ពីឆ្នាំ2005រហូតបច្ចុប្បន្នចំនួនរវាងប្រជាពលរដ្ឋសហគមន៍និងក្រុមហ៊ុនសម្បត្តិទាក់ទិនផលប៉ះពាល់ប្រជាពលរដ្ឋមានប្រមាណ20ករណីមិនទាន់ទទួលបានការដោះស្រាយសមស្របនៅឡើយខ្ញុំរដ្ឋាភិបាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីចំណែកពលរដ្ឋនៅឃុំបាក់ស្នាស្រុកបារាយខេត្តកំពង់ធំបាននាំគ្នាចេញទៅហាមឃាត់ត្រាក់ទ័រដែលបានឈូសឆាយលើដីចម្ការរបស់ខ្លួននៅក្បែរភូមិក្រុមប្រជាពលរដ្ឋបានដឹងថាពួកគាត់បានស្នើឲ្យអាជ្ញាធរវាស់វែងដីជូនពួកគាត់ដែរប៉ុន្តែអាជ្ញាធរបែរជាធ្វើខុសពីការស្នើនោះទៅវិញលោកសុតសុខប្រាថ្នារាយការណ៍ប្រជាពលរដ្ឋរស់នៅឃុំបាក់ស្នាស្រុកបារាយខេត្តកំពង់ធំអ្នកស្រីនួនអៀងបានឲ្យដឹងថាប្រជាពលរដ្ឋជិត200គ្រួសារបានធ្វើការស្នើសុំទៅអាជ្ញាធរឲ្យជួយដោះស្រាយបញ្ហាវាស់វែងដីធ្លីរបស់ខ្លួនដែលពួកគាត់បានរស់នៅទីនោះ
ប៉ុន្តែសកម្មភាពដែលអាជ្ញាធរបានអះអាងថាកំពុងធ្វើការវាស់វែងជូនប្រជាពលរដ្ឋនោះបែរជាប្រជាពលរដ្ឋមិនដឹងទៅវិញហើយសកម្មភាពនោះគឺផ្ទុយទៅនឹងអ្វីដែលប្រជាពលរដ្ឋបានស្នើសុំអ្នកស្រីបន្តថានៅថ្ងៃទី19មីនាឃើញមានត្រាក់ទ័រពីរគ្រឿងទៅឈូសឆាយដីប្រជាពលរដ្ឋបានធ្វើដំណើរជាច្រើនឆ្នាំមកហើយដោយអាជ្ញាធរប្រាប់ថាគឺជាការឈូសឆាយដើម្បីធ្វើផ្លូវប៉ុន្តែប្រជាពលរដ្ឋបារម្ភថាដីនោះអាចនឹងមានអ្នកមានទិញយកពីព្រោះការឈូសឆាយប្រៀបបានទៅនឹងការធ្វើរបងព័ទ្ធដីរបស់គាត់ទៅវិញទៅឈូសឆាយតែមកប៉ុន្តែនេះខ្ញុំពួកប្រជាពលរដ្ឋនឹងខាត់បានប្រហែលជា 3-4 ថ្ងៃហើយវារៀនឈូសប៉ុន្តែបាត់ដឹកអាវុធចេញវាឯនឹងឆោគូមើលវានៅវាថាចាំឡានខ្ញុំមកដឹកយកបានខ្ញុំបោះរួចថាអញ្ចឹងប្រជាពលរដ្ឋកំពុងតាមដានថាអ្នកណាគេនៅលក់លេអញ្ចឹងណាគ្រូប្រពន្ធដដែលបន្តថាប្រជាពលរដ្ឋមិនសូវទទួលព័ត៌មានច្រើនពីខាងអាជ្ញាធរក្នុងគម្រោងវាស់វែងដីជូនពួកគាត់នោះទេហើយអាជ្ញាធរឃុំដូចមិនសូវអើពើទៅនឹងរឿងដីរបស់ពួកគាត់ឡើយហើយនៅពេលដែលប្រជាពលរដ្ឋធ្វើការវាស់វែងដោយខ្លួនឯងត្រូវបានសមត្ថកិច្ចហាមឃាត់ប្រជាពលរដ្ឋម្នាក់ទៀតអ្នកស្រីជ័យសុខាមានប្រសាសន៍ថាដីនោះគឺជាដីដែលប្រជាពលរដ្ឋបានដាំដំណាំជាច្រើនឆ្នាំមកហើយប៉ុន្តែមិនទាន់មានប្លង់ច្បាស់លាស់ហើយកន្លងមកធ្លាប់មានបញ្ហាកើតឡើងដោយនេះប្រជាពលរដ្ឋក៏ស្នើសុំឲ្យមានការវាស់វែងជាផ្លូវការឆ្លើយតបតាមការស្នើសុំនោះមុនការបោះឆ្នោតមានក្រុមនិស្សិតបានទៅចុះប្លង់ដីនោះជូនប្រជាពលរដ្ឋប៉ុន្តែមិនបានឃើញដំណើរការនោះឡើយរហូតដល់ពេលថ្មីនេះបែរជាលេចលើថាដីដែលពួកគាត់តវ៉ានោះគឺមានអ្នកទិញយកទៅវិញដែលកាន់តែធ្វើឲ្យប្រជាពលរដ្ឋមានការព្រួយបារម្ភខ្លាំងឡើងខ្លាចបាត់បង់ដីរបស់ខ្លួនព្រួយបារម្ភស្មើជីវិតគ្នាឯរស់នៅបញ្ចាំជីវិតសម្រាប់ដីនេះឯងបើសិនរដ្ឋបាលវិបាលគ្រប់ជនស្នាក់ទាំងអស់និងសម្រាប់ហ៊ុនសែនបានចាមកនេះបើសិនជាប្រតិខេត្តមិនអនុវត្តតាមនោះប្រជាជនបាក់ខ្ញុំបាក់ស្នានេះមិននឹងរស់នៅទីពឹងអីទេអ្នកស្រីបញ្ជាក់ថាដីដែលប្រជាពលរដ្ឋកំពុងមានបញ្ហាមានទំហំ900ម៉ែត្រគុណនឹង3000ម៉ែត្រដែលមានប្រជាពលរដ្ឋ186គ្រួសារបានអាស្រ័យផលនៅទីនោះមេឃុំបាក់ស្នាលោកមីសរឿនមានប្រសាសន៍ថារឿងដីនេះប្រជាពលរដ្ឋបានដាក់ពាក្យប្តឹងទៅខាងក្រសួងមហាផ្ទៃហើយក្រសួងមហាផ្ទៃក៏បានចាត់ឲ្យខេត្តធ្វើការដោះស្រាយជូនប្រជាពលរដ្ឋតាមសំណើប៉ុន្តែលោកមិនយល់ថាប្រជាពលរដ្ឋមានគំនិតយ៉ាងណានោះទេពីព្រោះនៅពេលដែលខាងខេត្តឈូសឆាយធ្វើផ្លូវនិងធ្វើការវាស់វែងដីឲ្យនោះបែរជាប្រជាពលរដ្ឋជំទាស់ទៅវិញជារឿងការសិទ្ធិលោរបស់គាត់ហ្នឹងទៅវិញយ៉ាងថាម៉េចទេសេរីភាពរបស់ប្រជាពលរដ្ឋពួកការគាត់ឈូសឆាយសម្បត្តិទៅផ្លូវគេហើយដល់គាត់ទៅឃើញគេឈូសឆាយទៅគាត់រារាំងខ្ញុំមិនដឹងថាម៉េចដែរលោកបន្តថាខាងឃុំតែងតែពន្យល់ចំពោះបញ្ហានេះទៅកាន់ប្រជាពលរដ្ឋទាំងនោះប៉ុន្តែពួកគាត់មិនទាន់យល់ពីបញ្ហានេះឡើយលោកបញ្ជាក់ថាខាងឃុំមានសិទ្ធិត្រឹមតែជាអ្នកសម្របសម្រួលតែប៉ុណ្ណោះចំណែកការដោះស្រាយគឺអាស្រ័យទៅលើអាជ្ញាធរខេត្តយ៉ាងណាក៏ដោយប្រជាពលរដ្ឋអះអាងថាពួកគាត់ពិតជាបានស្នើសុំឲ្យមានការវាស់វែងមែនប៉ុន្តែការវាស់វែងនោះវាខុសពីអ្វីដែលពួកគាត់ចង់បានចំណែកឯការឈូសឆាយនោះក៏មិនមែនជាការឈូសឆាយដើម្បីធ្វើផ្លូវនោះទេហើយប្រសិនបើមានការឈូសឆាយមិនត្រឹមត្រូវតទៅទៀតប្រជាពលរដ្ឋនៅតែធ្វើការរារាំងមិនឲ្យបន្តសកម្មភាពបាននោះឡើយដរាបណាគ្មានការដោះស្រាយឲ្យពួកគាត់ស្ងប់ចិត្តនោះខ្ញុំសោតសុខប្រាថ្នាវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តកំពង់ចាមសមត្ថកិច្ចប៉ូលីសខេត្តបៃលិនបានចាប់ខ្លួនអ្នកភូមិ3នាក់ពីបទរំលោភចូលទៅកាន់កាប់លើកម្មសិទ្ធិដីធ្លីរបស់អ្នកដទៃនៅភូមិភ្នំក្រាញ់ឃុំស្ទឹងត្រង់ស្រុកសាឡាក្រៅខេត្តបៃលិនមន្ត្រីគណៈបកសំរងស៊ីប្រចាំខេត្តបៃលិនលោកខឹមប៉ុនថ្លែងកាលពីល្ងាចថ្ងៃទី31ខែមីនាថាការចាប់ខ្លួនកើតឡើងកាលពីរសៀលថ្ងៃទី31ខែមីនាសមត្ថកិច្ចប៉ូលីសបានប្រើរថយន្ត2គ្រឿងនិងកងកម្លាំងជាច្រើនអ្នកចុះទៅចាប់ខ្លួនអ្នកភូមិទាំងនោះតាមដីការបស់តុលាការខេត្តបៃលិនគេមាននៃការចាប់ខ្លួនហ្នឹង7នាក់ហើយគេចាប់បាន3ហើយក៏រត់រួច4ដីដំណោះហ្នឹងដីដំណោះ19គ្រួសារដែលមានយូរហើយហ្នឹងគេចោទពួកគាត់ហ្នឹងថារំលោភកម្មសិទ្ធិដីធ្លីព្រោះដីហ្នឹងគេបានប្រគល់ទៅឲ្យមនុស្សម្នាក់ពីប្រហែលឆ្នាំមុននោះគាត់ធ្លាប់ចាប់យកមកដាក់គុកក្នុង19គ្រួសារហ្នឹងយកមកដាក់គុក2នាក់ម្ដងហើយដាក់គុកជាង2ឆ្នាំហើយពួកគាត់នៅតែងើបឡើងតវ៉ាទៀតហ្នឹងដល់ពេលឥឡូវហ្នឹងដល់ស្ថានភាពរាល់ថ្ងៃដូចថាអ្នកងើបឡើងតស៊ូដីធ្លីនឹងនេះគាត់ក៏ងើបឡើងទាមទារដីគាត់ទៀតអញ្ចឹងទៅត្រូវបានគេចោទថាពួកគាត់នឹងរំលោភកម្មសិទ្ធិនៃអ្នកដទៃអញ្ចឹងហើយគេចេញពីការចាប់ខ្លួនឲ្យតុលាការខេត្តបៃលិនហ្នឹងអ្នកភូមិទាំង3នាក់ដែលគេចាប់ខ្លួននោះមានឈ្មោះពេជ្រសុធាអោមសំអាតនិងអោមសំអល់អ្នកទាំង3នាក់ត្រូវគេឃុំខ្លួនជាបណ្ដោះអាសន្ននៅស្នងការនគរបាលខេត្តបៃលិនចំណែកអ្នកភូមិ4នាក់ដែលកំពុងរត់គេចខ្លួនពីការតាមចាប់ខ្លួនរបស់សមត្ថកិច្ចនោះមានឈ្មោះថោងថនសឹមគីប្រាក់សុធីនិងទូតម៉ាក់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីក្រុងខណ្ឌស្រុកនឹងចូលមកដល់នៅថ្ងៃទី18ខែឧសភាឆ្នាំ2014ទន្ទឹមគ្នានេះ
ก็មានភាពមិនប្រក្រតីមួយចំនួនកើតឡើងទាក់ទិនទៅនឹងការលុបឈ្មោះនិងចុះឈ្មោះបេក្ខជនគណៈបកនយោបាយជាពិសេសចំពោះសមាជិកគណៈបកសំរងស៊ីនៅក្នុងខេត្តបៃលិនលោកស៊ុនសុផមនីរាយការណ៍ មន្ត្រីគណៈបកសំរងស៊ី2នាក់ត្រូវបានក្រសួងមហាផ្ទៃចេញសេចក្តីប្រកាសលុបឈ្មោះចេញពីសមាជិកភាពសមាជិកក្រុមប្រឹក្សាក្រុងបៃលិននៅក្នុងកិច្ចប្រជុំវិសាមញ្ញមួយកាលពីថ្ងៃទី24ខែមីនាឆ្នាំ2014សមាជិកក្រុមប្រឹក្សាក្រុងបៃលិនរបស់គណៈបកសំរងស៊ីទាំង2នាក់នោះម្នាក់ឈ្មោះនួនប៊ុនឈឿននិងម្នាក់ទៀតឈ្មោះខឹមប៉ុនលោកខឹមប៉ុនថ្លែងកាលពីថ្ងៃទី31ខែមីនាថាការសម្រេចរបស់ក្រសួងមហាផ្ទៃបានធ្វើឡើងដោយមានការរើសអើងខាងផ្នែកនយោបាយលោកថាមានសមាជិកក្រុមប្រឹក្សាឃុំរបស់គណៈបកសំរងស៊ី2នាក់ដែលបានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះហើយត្រូវបានគណៈបកសំរងស៊ីលុបឈ្មោះចេញពីបញ្ជីគណៈបកតាំងពីឆ្នាំ2013នោះមិនត្រូវបានក្រសួងមហាផ្ទៃលុបឈ្មោះចេញនោះឡើយ ឈ្មោះកែវឆនហើយនិងឈ្មោះអេងឡុងហ្នឹងត្រូវបានបាត់ឈ្មោះគាត់ទៅចូលបកប្រជាជនយើងបកប្រជាជនជាសមាជិកចុងក្រោយរបស់គាត់ប៉ុន្តែគាត់នៅតែរក្សាឈ្មោះនៅក្នុងបញ្ជីក្រុមប្រឹក្សាឃុំសង្កាត់របស់គាត់ហ្នឹងហើយគាត់នៅតែបន្តបើកប្រាក់ឧបត្ថម្ភតាំងពីខែកក្កដាឆ្នាំ2013ហ្នឹងមករហូតដល់ខែមីនាឆ្នាំ2014ហ្នឹងគាត់នៅតែបន្តបើកប្រាក់វាវត្តហ្នឹងមករហូតដោយស្អែកថាក្រសួងមហាផ្ទៃអត់ទាន់ទម្លាក់ឈ្មោះថ្មីមកប៉ុន្តែក្រុមប្រឹក្សាក្រុងជើងដែលមាននេះដែលគណៈបកដោយនិយាយថាយើងកាន់គណៈបកពីរយើងលាយអញ្ចឹងប៉ុន្តែក្រសួងមហាផ្ទៃអត់ទាន់ទម្លាក់ឈ្មោះថ្មីមកផងគាត់បានលាយឈ្មោះយើងហើយបណ្ដេញឈ្មោះយើងនឹងឈប់ឲ្យចូលរួមនៅក្នុងកិច្ចប្រជុំរបស់ក្រុមប្រឹក្សាបន្តទៅទៀតដែលនៅខែ2ខែហ្នឹងអតីតមន្ត្រីគណៈបកសំរងស៊ីទាំងពីរនាក់ដែលបានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជានោះមានឈ្មោះកៅឆននិងឈ្មោះអេងឡុងបច្ចុប្បន្នមានតួនាទីជាសមាជិកក្រុមប្រឹក្សាឃុំស្ទឹងកាច់ស្រុកសាឡាក្រៅខេត្តបៃលិនទោះបីជាបានចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាហើយក៏ដោយប៉ុន្តែមន្ត្រីទាំងពីរនាក់នៅតែបន្តប្រើប្រាស់តួនាទីក្នុងនាមជាសមាជិកក្រុមប្រឹក្សាឃុំរបស់គណៈបកសំរងស៊ីហើយបានបន្តបើកប្រាក់ខែរហូតមកទល់នឹងពេលបច្ចុប្បន្នវិទ្យុអសីសេរីពុំអាចសុំការបញ្ជាក់បន្ថែមជុំវិញបញ្ហានេះពីលោកកៅឆតនិងលោកអេងឡុងបានទេប៉ុន្តែលោកស្រីប៊ុនសុភីប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តបៃលិនទទួលស្គាល់ថាក្រសួងមហាផ្ទៃពិតជាពុំទាន់បានលុបឈ្មោះសមាជិកក្រុមប្រឹក្សាឃុំស្ទឹងកាច់ទាំងពីរនាក់ដែលជាអតីតមន្ត្រីគណៈបកសំរងស៊ីនោះឡើយគណៈបកសំរងស៊ីបានសម្រេចលុបឈ្មោះលោកកៅឆននិងលោកអេងឡុងចេញពីបញ្ជីឈ្មោះគណៈបកសំរងស៊ីតាំងពីថ្ងៃទី6ខែសីហាឆ្នាំ2013ទន្ទឹមគ្នានេះគណៈបកសំរងស៊ីបានធ្វើរបាយការណ៍លើករណីនេះជូនទៅឃុំស្រុកខេត្តបៃលិនដាក់ទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងទៅក្រសួងមហាផ្ទៃជាបន្តបន្ទាប់មន្ត្រីគណៈបកសំរងស៊ីបញ្ជាក់ថាតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រុងរាជធានីចែងថាសមាជិកក្រុមប្រឹក្សាគ្រប់រូបត្រូវតែជាសមាជិករបស់គណៈបកនយោបាយហើយពួកគេអាចបាត់បង់បេក្ខភាពនៅពេលណាដែលគណៈបកនយោបាយសាមីប្រកាសរំលាយបេក្ខភាពសួនសុផលមនីវិទ្យុអសីសេរីពីខេត្តបាត់ដំបង ប្រជាពលរដ្ឋនៅស្រុកបាភ្នំខេត្តព្រៃវែងបានចោទប្រកាន់អាជ្ញាធរប៉ូលីសនៅស្រុកបាភ្នំថាបានប្រកាន់បកពួកមិនព្រមដោះស្រាយរកខុសរកត្រូវឲ្យអ្នកភូមិក្រីក្រគ្មានខ្សែរយៈនោះទេអ្នកភូមិខ្លះអះអាងថាពួកគេបានប្តឹងឲ្យអធិការស្រុកជួយរកខុសរកត្រូវរឿងបរិហាគេដែលបានអូសបន្លាយអស់ជាង3ខែមកហើយក៏ប៉ុន្តែនៅតែគ្មានដំណោះស្រាយប៉ុន្តែអធិការស្រុកបញ្ជាក់ថាការដោះស្រាយបណ្ដឹងរបស់ប្រជាពលរដ្ឋអនុវត្តតាមគោលការណ៍ច្បាប់ដោយពុំបានប្រកាន់បកពួកឡើយលោកហ៊ុំចំណានរាយការណ៍ ប្រជាពលរដ្ឋត្អូញត្អែថាការប្តឹងឲ្យអាជ្ញាធរប៉ូលីសនៅស្រុកបាភ្នំជួយដោះស្រាយរកខុសត្រូវរបស់អ្នកភូមិក្រីក្រដែលពុំមានបកពួកនិងគ្មានលុយពេលដើរក្តីជួបការលំបាកជាពិសេសគឺអាជ្ញាធរប៉ូលីសតែម្ដងប្រជាពលរដ្ឋអ្នកដើរក្តីអ្នកស្រីគិនតុនរស់នៅភូមិក្រាំងចិនឃុំស្ដៅកោងស្រុកបាភ្នំថ្លែងនៅថ្ងៃទី31មីនាថាអ្នកស្រីហាក់អស់ជំនឿទៅលើការរកដំណោះស្រាយរបស់អាជ្ញាធរប៉ូលីសទៅហើយ ព្រោះប្តឹងឲ្យអាជ្ញាធរប៉ូលីសរកខុសត្រូវម្ដងជា2ដងដោយគ្មានបានលទ្ធផលអ្វីទាល់តែសោះហើយបានអូសបន្លាយពេលជាង3ខែមកហើយអ្នកស្រីថាអ្នកភូមិជាច្រើនតែងតែរអ៊ូរទាំពីការលំបាកក្នុងការរកដំណោះស្រាយជាមួយអាជ្ញាធរនេះដែរប៉ុន្តែគ្មានប្រជាពលរដ្ឋណាហ៊ានតវ៉ាពីការលំបាករបស់ខ្លួននោះឡើយព្រោះមិនដឹងទៅរកស្ថាប័នណាដើម្បីជំរុញឲ្យអាជ្ញាធរប៉ូលីសនៅស្រុកបាភ្នំដោះស្រាយបញ្ហារបស់អ្នកភូមិដោយយុត្តិធម៌នោះទេ គេមិនរយខ្ញុំសោះទប់មកគេហៅខ្ញុំទៅឃុំស្រុកស្អីកន្លែងអធិការណាគេឲ្យខ្ញុំឲ្យម៉ែខ្ញុំទៅនឹងហើយហៅទៅពីរលើកគេមិនរើឲ្យទៀតពួកឯងមើលតើហើយគេបញ្ជូនខ្ញុំទៅដល់ឆ្កាច់កន្លែងនោះគេថាបើមិនសម្រុះសម្រួលនឹងទេបើបញ្ជូនទៅលើគេទៀតខ្ញុំថ្លៃសហុយថ្លៃសាំងថ្លៃបាយគេហើយខ្ញុំគ្មានលុយទេ ប
ឆ្លើយតបនឹងបញ្ហានេះអធិការស្រុកបាភ្នំលោកអនសកុលមានប្រសាសន៍ថាការដោះស្រាយក្តីរបស់ប្រជាពលរដ្ឋអូសបន្លាយពេលដោយសារអ្នកភូមិយល់ដឹងពីច្បាប់ទម្លាប់នៅមានកម្រិតនៅឡើយហើយការបញ្ជូនសំណុំរឿងដល់អាជ្ញាធរប៉ូលីសក៏មានការយឺតយ៉ាវទៀតហើយលោកអនសកុលបានបដិសេធថាលោកក៏ពុំបានដោះស្រាយក្តីប្រកាន់បកពួកឬខ្សែរយៈជាអ្នកមានឬអ្នកក្រដោយការលើកឡើងរបស់ប្រជាពលរដ្ឋនោះទេគឺការដោះស្រាយក្តីរបស់អាជ្ញាធរប៉ូលីសធ្វើឡើងទៅតាមនីតិវិធីច្បាប់ដោយពុំមានការលំអៀងឡើយនៅស្រុកបាភ្នំខ្ញុំធានាអះអាងខ្ញុំអត់ឲ្យមានខ្សែរយៈទេហើយតែពីមុនមកយ៉ាងម៉េចខ្ញុំមិនដឹងទេប៉ុន្តែទាំងខ្ញុំមកកាន់គឺខ្ញុំថាឲ្យជាបរិវត្តនៅក្នុងស្រុកទាំងមូលទោះបីមន្ត្រីរាជការក៏ដោយជាបរិវត្តក៏ដោយអ្នកមានក៏ដោយអ្នកក្រក៏ដោយគឺយើងនៅក្រោមច្បាប់ទាំងអស់គ្នាយើងអត់គិតថាអ្នកមានរួចមកច្បាប់បានអ្នកក្រល្មើសច្បាប់អត់បានទេអត់ថាអ្នកខុសគឺខុសត្រូវគឺត្រូវនិយាយរួមគឺខ្ញុំក៏ចូលរួមព្រឹកមិញដែរព្រោះការស្រាវជ្រាវហ្នឹងវាយូរតែដល់ព្រឹកមិញខ្ញុំថាឥឡូវហៅមកវាយ៉ាងម៉េចហើយខ្ញុំបានចូលរួមជាមួយហើយគាត់ក៏ឯកភាពបញ្ចប់រឿងជាមួយគ្នាទៅប្រជាពលរដ្ឋប្តឹងអាជ្ញាធរប៉ូលីសឲ្យដោះស្រាយក្នុងទំនាស់រឿងបរិហាគេកើតឡើងកាលពីដើមខែធ្នូឆ្នាំ2013កន្លងទៅការនោះបរិះជាចុងចោតឈ្មោះលោកអែមសវុតមានទំនាស់ក្នុងពេលទៅយកអាគុយដែលដាក់បញ្ចូលនៅផ្ទះរបស់ដើមចោតអ្នកភូមិក្បែរខាងអ្នកស្រីខាត់សុខុនឲ្យដឹងថាបរិះជាចុងចោតមានខ្សែរយៈបកពួកជាមន្ត្រីប៉ូលីសនៅអធិការស្រុកបាភ្នំបានប្រើពាក្យសម្ដីធ្ងន់ធ្ងរមកលើដើមចោតជាស្ត្រីភេទព្រមទាំងបានគំរាមថាយកកម្លាំងប៉ូលីសនិងមន្ត្រីកងរាជអាវុធហត្ថចាប់ដើមចោតយកទៅដាក់នៅប៉ុស្តិ៍ប៉ូលីសភ្លាមនោះស្ត្រីជាដើមចោតមានការខឹងសម្បាក៏បានទៅប្តឹងអាជ្ញាធរឃុំប៉ូលីសប៉ុស្តិ៍ឃុំស្ដៅកោងឲ្យជួយរកខុសត្រូវតែពុំមានដំណោះស្រាយអ្វីឡើយហើយបន្ទាប់មកក៏ប្តឹងបន្តទៅអធិការស្រុកទៀតដើម្បីឲ្យជួយរកដំណោះស្រាយបង្កប់ឲ្យចុងចោតសងជំងឺចិត្តតែផ្ទុយទៅវិញការដោះស្រាយបានត្រឹមតែបញ្ចប់រឿងដោយពុំមានសំណងអ្វីឡើយខ្ញុំហ៊ុំចម្រើនវិទ្យុ RC សេរីរាយការណ៍ពីខេត្តព្រៃវែងលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ RC សេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាផ្សេងៗទៀតនៅពេលបន្តិចទៅនេះលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីសង្គមស៊ីវិលទាមទារឲ្យអង្គភាពប្រឆាំងអំពើពុករលួយចាត់ការមានប្រសិទ្ធភាពទៅលើមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់ការរស់នៅរបស់ជនអន្តោប្រវេសន៍វៀតណាមនៅលើភូមិបណ្ដែតទឹកនៅបឹងទន្លេសាបកាន់តែមានចំនួនកើនឡើងនីតិច្បាប់ស្ដីអំពីចៅក្រមនិងព្រះរាជអាជ្ញាដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅនៅតែមិនចូលនិវត្តន៍ហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាអង្គការសង្គមស៊ីវិលឃ្លាំមើលអំពើពុករលួយនៅកម្ពុជាបានរិះគន់អង្គភាពប្រឆាំងអំពើពុករលួយថាអង្គភាពនេះនៅមិនទាន់ចាត់វិធានការឲ្យមានប្រសិទ្ធភាពប្រឆាំងនឹងមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់ដែលជាប់ពាក់ព័ន្ធនឹងអំពើពុករលួយនៅឡើយទេអង្គភាពនេះបានដោះស្រាយនិងស៊ើបអង្កេតតែទៅលើករណីអំពើពុករលួយដែលបង្កឡើងដោយមន្ត្រីរដ្ឋាភិបាលតូចតាចមួយចំនួនតែប៉ុណ្ណោះអង្គការសង្គមស៊ីវិលស្នើឲ្យអង្គភាពនេះចាត់វិធានការនិងផ្តន្ទាទោសលើមន្ត្រីជាន់ខ្ពស់ដោយមិនយោគយល់ពីនិន្នាការនយោបាយឡើយពីរដ្ឋធានី Washington លោកយុនសមៀនរាយការណ៍អង្គភាពប្រឆាំងអំពើពុករលួយកាលពីសប្តាហ៍មុនបានប្រកាសហាមឃាត់ករណីបកពួកនិងគ្រួសារនិយមក្នុងស្ថាប័នរដ្ឋមានន័យថាប្រសិនបើមានឪពុកជាអ្នកដឹកនាំក្នុងស្ថាប័នរដ្ឋនោះគឺមិនត្រូវមានកូនឬសមាជិកគ្រួសារធ្វើការក្នុងស្ថាប័នជាមួយគ្នាឡើយការហាមឃាត់នេះកើតឡើងក្រោយពីមានបណ្ដឹងមួយចំនួនចោទប្រកាន់ថាមន្ត្រីរាជការនៅខេត្តឧត្តរមានជ័យមានឪពុកជាប្រធានមន្ទីរចំណែកកូនជាប្រធានគណនេយ្យកាលពីដើមខែមីនាអង្គភាពប្រឆាំងអំពើពុករលួយក៏ទទួលបានករណីចោទប្រកាន់ពីអំពើពុករលួយស្រដៀងគ្នានេះដែរប៉ុន្តែអង្គភាពនេះមានវិធានការដោះស្រាយផ្សេងទៅវិញសេចក្តីប្រកាសព័ត៌មានរបស់អង្គភាពប្រឆាំងអំពើពុករលួយផ្សាយកាលពីថ្ងៃទី14មីនាបញ្ជាក់ថាអង្គភាពនេះទទួលបានពាក្យបណ្ដឹងជាបន្តបន្ទាប់ពីការចោទប្រកាន់កូនប្រុសរដ្ឋមន្ត្រីក្រសួងការបរទេសលោកហៅណាំហុងគឺលោកហៅសុធនដែលជាអគ្គលេខាធិការក្រសួងពាក់ព័ន្ធទៅនឹងភាពមិនប្រក្រតីមួយចំនួនក្នុងការបំពេញតួនាទីនៅឯក្រសួងប៉ុន្តែអង្គភាពនេះមិនបានស៊ើបអង្កេតករណីនេះឡើយផ្ទុយទៅវិញបានអនុញ្ញាតឲ្យលោកហៅសុធនឆ្លើយតបចំពោះការចោទប្រកាន់នោះទៅវិញ
នាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកព្រាបកុលមានប្រសាសន៍ថាកន្លងមកលោកស៊ើបអង្កេតឃើញថាអង្គភាពប្រឆាំងអំពើពុករលួយបានស៊ើបអង្កេតនិងចាប់ខ្លួនមន្ត្រីតូចតាចមួយចំនួនប៉ុន្តែនៅមិនទាន់អាចចាត់វិធានការដោះស្រាយប្រឆាំងនឹងអំពើពុករលួយពាក់ព័ន្ធទៅនឹងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបាននៅឡើយលោកបន្តថាបណ្ដឹងពាក់ព័ន្ធនឹងមន្ត្រីរដ្ឋាភិបាលនៅតាមក្រសួងភាគច្រើនបានត្រឹមតែផ្លាស់ប្ដូរតួនាទីតែប៉ុណ្ណោះអ្វីដែលយើងសង្កេតឃើញការយកចិត្តទុកដាក់ធំរបស់អង្គភាពហ្នឹងគឺក៏ផ្ដោតទៅលើការងារអប់រំផ្សព្វផ្សាយហ្នឹងច្រើនហើយការងារអនុវត្តច្បាប់ការងារចាប់ខ្លួនហ្នឹងគឺតែអញ្ចឹងអត្ថប្រយោជន៍របស់គាត់យើងឃើញថាការអនុវត្តច្បាប់តាមរយៈការដាក់ទោសហ្នឹងគឺនៅមានចំនួនតិចតួចប្រហែលជាមានមូលហេតុមួយដែលគាត់ទៅមានផ្ដោតទៅលើកិច្ចការងារបែបហ្នឹងបាទកាលពីថ្ងៃទី23មីនាប្រធានអង្គភាពប្រឆាំងអំពើពុករលួយលោកអោមយិនទៀងបានឆ្លើយតបចំពោះការរិះគន់ថាអង្គភាពនេះបានស៊ើបអង្កេតល្អិតល្អន់អំពីពាក្យប្តឹងប្រឆាំងលោកហៅសុធនពីបទរំលោភអំណាចនិងពុករលួយប៉ុន្តែគ្មានភស្តុតាងគ្រប់គ្រាន់លោកបន្តថាអង្គភាពបានអនុញ្ញាតឲ្យដើមមិនដឹងរកភស្តុតាងកាន់តែរឹងមាំបន្ថែមទៀតជុំវិញករណីនេះគាត់ប្រមាថមើលងាយសេមកយើងខ្ញុំវិញគាត់មិនសមជា NGO ទេគាត់មិនសមជាអ្នកកសែតទេប៉ុន្តែយើងខ្ញុំបន្តខ្ញុំទុកឲ្យសង្គមយើងមើលទៅឃើញទៅថាអ្នកណាយ៉ាងម៉េចឥឡូវនេះគេចោទមកគាត់អញ្ចឹងអ្នកណាហ៊ានលើកអានឹងទៅគាត់យើងខ្ញុំលើកទាំងអស់គេជេរមរាយក៏ខ្ញុំសេឲ្យថាលោកឯងត្រូវគេចោទជេរមរាយចេះគេណាឯងចាប់ទុកបាត់ពុករលួយចេះបាត់ពុករលួយឥឡូវឆ្លើយភ្លឺឲ្យខ្ញុំមកបើគេឆ្លើយភ្លឺយើងផ្សាយឲ្យអាអ្នកប្តឹងគេសុកចិត្តគេដាក់ផោះតាមឲ្យខ្ញុំទៀតដាក់ឯកសារចុះឡើងរហូតដល់ខ្លាយជាផោះតាមបានយើងធ្វើបានយើងមិនអាចចាប់មនុស្សបានដល់ត្រង់អ្នកឯងច្អល់មុខគេថាពុករលួយយើងខ្ញុំទៅចាប់បានទេចំណែកករណីមន្ត្រីក្រសួងសុខាភិបាលប្រព្រឹត្តអំពើពុករលួយប្រាក់ជំនួយរបស់មូលនិធិសកល Global Fund វិញក៏មិនមានការផ្ដន្ទាទោសនៅឡើយទេលោកអោមយិនទៀងមានប្រសាសន៍ថាអង្គភាពនេះបានបង្គាប់ឲ្យមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលសងប្រាក់ទៅមូលនិធិសកលវិញហើយអង្គភាពបានបិទបញ្ចប់ការស៊ើបអង្កេតករណីនេះលោកអោមយិនទៀងបន្តថារដ្ឋាភិបាលមិនប្តឹងមន្ត្រីក្រសួងសុខាភិបាលដែលប្រព្រឹត្តអំពើពុករលួយទៅកាន់តុលាការឡើយដោយសារតែមន្ត្រីទាំងនោះបានកសាងគុណសម្បត្តិកម្ចាត់ជំងឺគ្រុនចាញ់និងជំងឺអេដស៍នៅកម្ពុជាមូលនិធិសកលបានចេញរបាយការណ៍ស៊ើបអង្កេតមួយកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2013ដោយបង្ហាញភស្តុតាងជាច្រើនពាក់ព័ន្ធទៅនឹងបណ្ដាញប្រព្រឹត្តអំពើពុករលួយនៅក្នុងក្រសួងសុខាភិបាលរបាយការណ៍ស៊ើបអង្កេតកម្រាស់83ទំព័ររបស់មូលនិធិសកលរកឃើញថាមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់បានទទួលប្រាក់សគុណចំនួន$75 សែនពីក្រុមហ៊ុនផ្គត់ផ្គង់មុងចំនួន2នៅបរទេសក្រុមហ៊ុនទាំងពីរបានផ្ដល់ប្រាក់សគុណជូនមន្ត្រីទាំងនោះជាថ្នូរនឹងកិច្ចសន្យាជាមួយក្រសួងសុខាភិបាលលោកព្រាបកុលស្នើឲ្យអង្គភាពប្រឆាំងអំពើពុករលួយត្រូវចាត់វិធានការប្រឆាំងនឹងអំពើពុករលួយទាំងមូលដោយមិនត្រូវប្រកាន់នឹងនិន្នាការនយោបាយឬមន្ត្រីជាន់ខ្ពស់ឬមន្ត្រីតូចតាចឡើយការចង់បានរបស់សង្គមតាមការចង់បានរបស់ប្រជាពលរដ្ឋទូទៅគឺកាលណាមានការចោទប្រកាន់មានការប្តឹងឬក៏មានករណីបែកធ្លាយពុករលួយនេះគឺគាត់ពិតជាចង់បានឲ្យអង្គភាពឆាំងពុករលួយនឹងចាត់វិធានការស៊ើបអង្កេតប្រមូលភស្តុតាងហើយផ្តន្ទាទោសទៅតាមច្បាប់ដោយមិនមានការរើសអើងដោយមិនមានការយោគយល់នឹងគឺជាការចង់បានរបស់សង្គមក៏ប៉ុន្តែនិន្នាការរបស់អង្គភាពឆាំងពុករលួយហ្នឹងក៏អាចមានផលលំបាកឬក៏គាត់អាចមានឧបសគ្គឬក៏មិនមែនជាឆន្ទៈរបស់អង្គភាពក្នុងការដាក់ទោសមន្ត្រីគ្រប់គ្នាមានន័យថាម៉េចមានន័យថាប្រហែលជាមន្ត្រីដែលប្រព្រឹត្តពុករលួយនេះវាមានច្រើនពេកទោះបីជាយ៉ាងណាក៏ដោយលោកក៏សម្គាល់ថាប្រជាពលរដ្ឋជាច្រើនបច្ចុប្បន្នស្វែងយល់ពីបញ្ហាអំពើពុករលួយហើយកំពុងតែចូលរួមបំបត្តិអំពើនេះចំណែកមន្ត្រីពុករលួយមួយចំនួនក៏កំពុងប្រព្រឹត្តអំពើពុករលួយដោយបិទបាំងមិនចំហដោយកាលពីមុនឡើយមន្ត្រីនាំពាក្យអង្គភាពប្រឆាំងអំពើពុករលួយលោកកៅរ៉ាមីបានបិទទូរស័ព្ទមិនឆ្លើយតបនឹងសំណួររបស់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី31ខែមីនានៅពេលសាកសួររបាយការណ៍ឆ្នាំ2012របស់អង្គការដំឡាភិបអន្តរជាតិនៅកម្ពុជាស្ដីអំពីអំពើពុករលួយបានរកឃើញថាអំពើពុករលួយនៅកម្ពុជាមានលក្ខណៈធ្ងន់ធ្ងរស្ថិតនៅក្នុងលំដាប់លេខ157ក្នុងចំណោមប្រទេសសរុបចំនួន176ប្រទេសដែលអង្គការនេះបានសិក្សារបាយការណ៍បង្ហាញថាចំណាត់ថ្នាក់កម្ពុជាប្រសើរជាងប្រទេសឡាវជាប់ចំណាត់ថ្នាក់លេខ160និងប្រទេសមីយ៉ាន់ម៉ាឬភូមាជាប់ចំណាត់ថ្នាក់172
ខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាធិបតី Washington នីតិច្បាប់សកម្មភាពរស់នៅលើបឹងទន្លេសាបរបស់ជនជាតិវៀតណាមកាន់តែមានចំនួនច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃខណៈដែលធនធានជលផលនៅក្នុងទន្លេកាន់តែខ្សត់ទៅអ្នកភូមិជនជាតិវៀតណាមនៅបណ្ដែតទឹកទាំងនោះភាគច្រើនបានត្អូញត្អែរអំពីទុក្ខលំបាករបស់ខ្លួនផ្សេងប៉ុន្តែពួកគេនៅតែស៊ូទ្រាំរស់នៅក្នុងសភាពលំបាកនោះតើហេតុអ្វីបានជាជនអន្តោប្រវេសន៍វៀតណាមសម្រេចចិត្តរស់នៅភូមិបណ្ដែតទឹកក្នុងប្រទេសកម្ពុជាលោកចិនជាថាមានសេចក្តីរាយការណ៍ព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ឲ្យចៅក្រមនិងព្រះរាជអាជ្ញាដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅត្រូវចូលនិវត្តន៍ប៉ុន្តែបច្ចុប្បន្នមានចៅក្រមនិងព្រះរាជអាជ្ញាមួយចំនួនដែលមានអាយុហួសច្បាប់កំណត់ទៅហើយនោះមិនត្រឹមតែមិនចូលនិវត្តន៍ប៉ុណ្ណោះទេតែថែមទាំងអាចនឹងត្រូវឡើងបន់ស័ក្តិទៀតផងប្រសិនបើសម្ពាធព្រះបរមនាថនរោត្តមសីហមុនីដែលជាប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមឡាយព្រះហស្ថលេខាលើបញ្ជីឈ្មោះដំឡើងឋានៈដល់ចៅក្រមនិងព្រះរាជអាជ្ញាទាំងនោះនៅដើមសប្តាហ៍ក្រោយតើចៅក្រមនិងព្រះរាជអាជ្ញាទាំងនោះជានរណាលោកជីវតាមានសេចក្តីរាយការណ៍អំពីរឿងនេះចៅក្រមនិងព្រះរាជអាជ្ញាដែលមានអាយុត្រូវចូលនិវត្តន៍តាមច្បាប់កំណត់ប៉ុន្តែនៅប្រឹងបន្តការងារទៀតនោះរួមមានលោកដិតមន្ទីប្រធានតុលាការកំពូលលោកខឹមប៉ុនអនុប្រធានតុលាការកំពូលលោកជីវកេងប្រធានតុលាការរាជធានីភ្នំពេញនិងលោកជុំសម្បានព្រះរាជអាជ្ញាខេត្តកំពតតាមព្រះរាជក្រឹត្យឡាយព្រះហស្ថលេខាដោយព្រះមហាក្សត្រចុះកាលបរិច្ឆេទថ្ងៃទី5កញ្ញាឆ្នាំ2005បានត្រាស់បង្គាប់ឲ្យចៅក្រមត្រូវចូលនិវត្តន៍នៅពេលមានអាយុចាប់ពី60ឆ្នាំឡើងទៅប៉ុន្តែរហូតមកដល់ពេលនេះលោកដិតមន្ទីដែលមានអាយុ65ឆ្នាំលោកខឹមប៉ុនដែលមានអាយុ74ឆ្នាំលោកជីវកេងដែលមានអាយុ63ឆ្នាំនិងលោកជុំសម្បានដែលមានអាយុ62ឆ្នាំនៅតែបន្តបំពេញការងាររបស់ខ្លួនដោយគ្មានការបារម្ភប្រហែលជាដោយសារតែចៅក្រមនិងព្រះអាជ្ញាទាំងនេះសុទ្ធសឹងតែជាមន្ត្រីជាន់ខ្ពស់នៃគណៈបកកាន់អំណាចយោងតាមប្រភពដែលអាចជឿទុកចិត្តបានក្រៅតែពីមិនត្រូវបានបង្ខំឲ្យចូលនិវត្តន៍តាមការកំណត់នៃច្បាប់ចៅក្រមនិងព្រះអាជ្ញាទាំងនេះនឹងត្រូវបានឡើងឋានៈថែមទៀតប្រភពដដែលបានឲ្យដឹងថានឹងមានការកោះប្រជុំឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមស្ដីពីការផ្លាស់ប្ដូរនិងដំឡើងបុណ្យស័ក្តិដល់ចៅក្រមនិងព្រះអាជ្ញាមួយចំនួនក្រមព្រះរាជអធិបតីភាពរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី8ខែមេសាឆ្នាំ2014ខាងមុខនៅក្នុងកិច្ចប្រជុំនោះឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមនឹងដាក់ថ្វាយព្រះមហាក្សត្រនៅបញ្ជីឈ្មោះចៅក្រមនិងព្រះអាជ្ញាជាច្រើនអ្នកដើម្បីឲ្យព្រះអង្គពិនិត្យនិងសម្រេចផ្លាស់ប្ដូរតួនាទីក្នុងបញ្ជីឈ្មោះនោះលោកជីវកេងបច្ចុប្បន្នជាប្រធានតុលាការរាជធានីភ្នំពេញនឹងត្រូវឡើងឋានៈជាអនុប្រធានតុលាការកំពូលលោកនិលនុនបច្ចុប្បន្នជាប្រធានសាលាដំបងនៃសាលាក្តីខ្មែរក្រហមនិងមានមុខតំណែងថ្មីមួយទៀតគឺអនុប្រធានតុលាការកំពូលហើយលោកជុំសម្បានបច្ចុប្បន្នជាព្រះរាជអាជ្ញាខេត្តកំពតនឹងឡើងឋានៈជាព្រះរាជអាជ្ញានៅតុលាការកំពូលយោងតាមគោលការណ៍សម្រាប់ចៅក្រមនិងព្រះអាជ្ញាដែលលើសអាយុតាមច្បាប់កំណត់ហើយប៉ុន្តែចង់បន្តការងារទៀតនោះត្រូវមានព្រះរាជក្រឹត្យអនុញ្ញាតឲ្យបន្តការងារប៉ុន្តែរហូតមកដល់ពេលនេះចៅក្រមនិងព្រះអាជ្ញាទាំងនេះបានបន្តការងារដោយគ្មានព្រះរាជក្រឹត្យអនុញ្ញាតពីព្រះមហាក្សត្រអ្វីដែលធ្ងន់ធ្ងរជាងនេះទៅទៀតនោះគឺថាប្រសិនបើបញ្ជីឈ្មោះដំឡើងឋានៈដែលឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមនឹងដាក់ថ្វាយជូនព្រះមហាក្សត្រឲ្យឡាយព្រះហស្ថលេខានោះបានសម្រេចវាជាការបំពានច្បាប់ទ្វេដងពីព្រោះចៅក្រមនិងព្រះរាជអាជ្ញាដែលបំពានច្បាប់ចូលនិវត្តន៍មិនត្រូវបានដាក់ឲ្យចូលនិវត្តន៍ប៉ុន្តែបែរជាត្រូវឡើងបុណ្យស័ក្តិថែមទៀតនិយាយអំពីមូលហេតុដែលមន្ត្រីរាជការទាំងឡាយមិនចង់ចូលនិវត្តន៍វិញនៅកម្ពុជាទំនងជាគ្មាននរណាចង់ចូលនិវត្តន៍ទេពីព្រោះប្រាក់ខែសម្រាប់អ្នកចូលនិវត្តន៍បានតិចជាងប្រាក់ខែដែលកំពុងបំពេញការងារប្រាក់ខែរបស់ចៅក្រមនិងព្រះរាជអាជ្ញានៅកម្ពុជាក្នុងពេលបំពេញការងារមានចំនួនជាង2លានរៀលស្មើនឹងជាង$500ប៉ុន្តែក្រោយពេលចូលនិវត្តន៍
ពួកគេអាចបានត្រឹមតែ20ទៅ30 ម៉ឺនរៀលតែប៉ុណ្ណោះទោះជាយ៉ាងណាអ្នកច្បាប់ឲ្យដឹងថាច្បាប់គឺជាច្បាប់ដែលមនុស្សរាល់រូបត្រូវតែគោរpomម្យ៉ាងទៀតការចូលនិវត្តន៍នៅពេលដល់អាយុកំណត់ដោយច្បាប់គឺជាការទុកឱកាសឲ្យអ្នកថ្មីឬអ្នកទើបចេញពីសាលាអាចចូលបម្រើការងារបានដើម្បីដកពិសោធន៍និងនាំមកនូវគំនិតថ្មីដែលអាចនឹងធ្វើឲ្យគុណភាពការងារមានភាពជឿនលឿនទោះជាយ៉ាងណាមនុស្សចាស់ព្រឹទ្ធាចារ្យមានបទពិសោធន៍ច្រើនដែលអាចចែករំលែកដល់មនុស្សជំនាន់ក្រោយលោកមេធាវីសុកសំអឿននាយកប្រតិបត្តិក្រុមអ្នកច្បាប់ការងារសិទ្ធិកម្ពុជាមានប្រសាសន៍ថាចាស់ព្រឹទ្ធាចារ្យដែលមានបទពិសោធន៍ការងារពេញខ្លួនអាចធ្វើជាអ្នកពិគ្រោះឬជាអ្នកផ្ដល់យោបល់ប៉ុន្តែមិនគួរនៅកាន់ការជាថ្នាក់ដឹកនាំទេដោយនៅប្រទេសថៃបើសិនជាដល់ចូលនិវត្តន៍ហើយចៅក្រមខ្លួនឯងគាត់ចង់បន្តហើយសុខភាពគាត់អាចនៅបម្រើការងារបានគេអនុញ្ញាតឲ្យបន្តជាបានក៏តែគេត្រូវមើលប្រហែលឆ្នាំម្ដងពិនិត្យសុខភាពអញ្ចឹងណាក៏ប៉ុន្តែគេមានលក្ខខណ្ឌមួយថាបើសិនជាគាត់បន្តគាត់មិនអាចកាន់តួនាទីជាអ្នកដឹកនាំទេគាត់អាចជាប្រធានអ្នកការគាត់អាចជាប្រធានសាខាកម្ពុជាអាចជាប្រធានសាលាតូចអត់ទេគឺបានតែចូលរួមកាត់ក្តីព្រោះហេតុអីព្រោះដោយសារគេគិតថាគាត់ជាចៅក្រមល្អហើយគាត់កាលណាគាត់អាយុកាន់តែច្រើនគាត់គិតធម៌គាត់គិតពីរឿងយុត្តិធម៌ច្រើនជាងយើងនៅក្មេងៗអញ្ចឹងណាព្រោះយើងនៅក្មេងជួនកាលពេលខ្លះអត់សូវគិតពីរឿងធម៌លោកឡំអញ្ចឹងការកាត់ក្តីជួនកាលវាលំអៀងដែរក៏តែទោះបីយ៉ាងណាគេមើលពីសុខភាពដែរទោះជាយ៉ាងណាក៏ដោយចុះលោកមេធាវីសុកសំអឿនបញ្ជាក់ថាផលប៉ះពាល់ដល់ភាពបរិសុទ្ធយុត្តិធម៌នៃរឿងក្តីអាចនឹងកើតមានឡើងនៅពេលសាលាក្តីមួយមានប្រធានតុលាការឬចៅក្រមព្រៃអាជ្ញាចាស់ជរានិងភ្លេចភ្លាំងស្មារតីនៅបន្តដឹកនាំសវនាការសំខាន់ឧត្តមក្រុមប្រឹក្សាចៅក្រមទៅសម្រេចចិត្តដោយច្បាស់លាស់ហើយសម័យខ្លួនឯងក៏តែមានសិលធម៌ដល់ខ្លួនឯងដែរបើយើងដឹងថាសុខភាពយើងមិនបានហើយភ្លេចភ្លាំងច្រើនយើងនៅក្រាញទៅអីទៀតតាក់ទងនឹងស្មារតីចុះខ្សោយដោយសារតែមានវ័យកាន់តែជរានេះលោកខឹមប៉ុនអនុប្រធានតុលាការកំពូលដែលបច្ចុប្បន្នមានអាយុ74ឆ្នាំនិងលោកដិតមន្ទីប្រធានតុលាការកំពូលដែលមានអាយុ65ឆ្នាំត្រូវបានគេរាយការណ៍ថាមានការភាំងនិងភ្លេចមុខភ្លេចក្រោយនៅពេលកំពុងបើកសវនាការឬនៅក្នុងពេលបំពេញការងារផ្សេងៗទោះជាយ៉ាងណាកត្តាដែលចៅក្រមនិងព្រះរាជអាជ្ញាមួយចំនួនដែលហួសអាយុចូលនិវត្តន៍ហើយនៅតែអាចបន្តការងារទៀតនោះត្រូវគេមើលឃើញថាគឺដោយសារតែយុទ្ធសាស្ត្ររបស់គណបកប្រជាជនកម្ពុជាផងមន្ត្រីតុលាការដែលត្រូវចូលនិវត្តន៍ទាំងនោះសុទ្ធសឹងតែជាមន្ត្រីជាន់ខ្ពស់របស់គណបកកាន់អំណាចឧទាហរណ៍លោកដិតមន្ទីបច្ចុប្បន្នជាប្រធានតុលាការកំពូលគឺជាសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលនិងជាសមាជិកគណៈប្រចាំការគណៈអចិន្ត្រៃយ៍នៃគណៈបកប្រជាជនកម្ពុជាលោកជីវកេងប្រធានតុលាការរាជធានីភ្នំពេញក្រៅតែពីមានសម្ព័ន្ធភាពយ៉ាងជិតស្និទ្ធជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលោកនិងលោកខឹមប៉ុនអនុប្រធានតុលាការកំពូលសុទ្ធសឹងជាសមាជិកគណៈបកប្រជាជនកម្ពុជាលោកមេធាវីសុកសំអឿនបន្តថាការទុកឲ្យចៅក្រមនិងព្រះរាជអាជ្ញាដែលហួសអាយុចូលនិវត្តន៍នៅបន្តការងារដើម្បីសម្រេចគោលដៅផ្សេងជាងសម្រាប់យុត្តិធម៌សង្គមគឺជារឿងមិនត្រឹមត្រូវមួយទុកក្នុងគោលបំណងដើម្បីបម្រើវិស័យយុត្តិធម៌មួយទុកដើម្បីគោលបំណងផ្សេងណាដើម្បីគ្រប់គ្រងខ្សែនេះខ្សែនោះអីចឹងអានោះវាទៅជាគុណវិបត្តិដែរហ្នឹងបាទដូច្នេះបើគេនិយាយអំពីផលប្រយោជន៍វិញទាំងមន្ត្រីតុលាការដែលត្រូវចូលនិវត្តន៍និងគណៈបកប្រជាជនកម្ពុជាសុទ្ធសឹងតែបានផលប្រយោជន៍ពីគ្នាទៅវិញទៅមកគឺថាគ្រាន់តែបន្តភក្តីភាពចំពោះបកនិងបម្រើផលប្រយោជន៍ជូនបកជាការស្រេចសម្រាប់ជាធ្នូបានបន្តការងារដែលមានប្រាក់ខែអាចរស់បានគ្រាន់បើជាងប្រាក់ខែចូលនិវត្តន៍ហើយសម្រាប់គណៈបកប្រជាជនកម្ពុជាវិញការដែលមានចៅក្រមព្រះរាជអាជ្ញានិងប្រធានតុលាការដែលស្មោះស្ម័គ្រចំពោះបកនោះវាស្មើនឹងមានបានធានារ៉ាប់រងជីវិតបើទោះជាអំពើនេះជាការខុសច្បាប់ក៏ដោយចុះសម្រាប់ចៅក្រមនិងព្រះរាជអាជ្ញាមួយចំនួនមានលោកជីវកេងប្រធានតុលាការរាជធានីភ្នំពេញមិនត្រឹមតែមិនត្រូវបានចាប់បង្ខំឲ្យចូលនិវត្តន៍តាមច្បាប់ជាធរមានប៉ុណ្ណោះទេប៉ុន្តែលោកទំនងជានឹងត្រូវឡើងបន្សាក់ជាអនុប្រធានតុលាការកំពូលថែមទៀតប្រសិនបើព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីឡាយព្រះហស្ថលេខាលើកញ្ចប់បញ្ជីឈ្មោះដែលឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានរៀបចំជាស្រេចសម្រាប់ដាក់ថ្វាយព្រះអង្គឲ្យពិនិត្យនិងសម្រេចនៅថ្ងៃទី8ខែមេសាខាងមុខនេះ
ខ្ញុំជីវិតាវិទ្យុអាស៊ីសេរីលោកនាងអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះលោកនាងអាចទទួលបានព័ត៌មានថ្មីៗពីវិទ្យុអាស៊ីសេរីដោយផ្ទាល់តាមរយៈទូរស័ព្ទដៃទំនើប Smartphone និង Tablet ដែលប្រើប្រព័ន្ធប្រតិបត្តិ iOS និង Android ចំពោះលោកអ្នកដែលប្រើប្រព័ន្ធប្រតិបត្តិ iOS មាន iPhone ឬ iPad ជាដើមសូមចូលទៅក្នុង App Store រួចវាយពាក្យ RFA ដើម្បីស្វែងរកកម្មវិធីឈ្មោះ Radio Free Asia មកបញ្ចូលក្នុងឧបករណ៍របស់លោកអ្នករីឯអ្នកប្រើប្រព័ន្ធប្រតិបត្តិ Android សូមចូលទៅ Play Store ដើម្បីស្វែងរកកម្មវិធីនេះឬលោកអ្នកអាចចូលទៅក្នុងគេហទំព័ររបស់វិទ្យុអាស៊ីសេរី www.rfa.org/khmer រួចចុចនៅលើពាក្យទាញយកកម្មវិធីព័ត៌មានវិទ្យុអាស៊ីសេរីនៅខាងស្ដាំនៃទំព័រដើម្បីបញ្ចូលកម្មវិធីណាមួយដែលលោកអ្នកត្រូវការសូមអរគុណជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់មន្ត្រីការទូតជាន់ខ្ពស់របស់អាមេរិកបានរិះគន់គម្រោងរដ្ឋបတ်សេរីភាពរបស់សង្គមស៊ីវិលឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក William Todd បាននិយាយថាគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកគឺគាំទ្រសង្គមស៊ីវិលនៅកម្ពុជាគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel បានចេញរបាយការណ៍ឃ្លាំមើលសកម្មភាពសភាក្នុងឆមាសដំបូងរបាយការណ៍នោះបង្ហាញថាសភាឯកបៈនីតិកាលទី5នេះមានបញ្ហាមិនប្រក្រតីជាច្រើនរាប់ទាំងការប្រជុំសភាដំបូងកាលពីខែកញ្ញាឆ្នាំ2013ដល់ខែកុម្ភៈឆ្នាំ2014ក្នុងនោះមានទាំងការបញ្ចេញមតិក្នុងសភានិងការបង្កើតច្បាប់ជាដើមអាជ្ញាធររាជធានីភ្នំពេញបានប្រើកម្លាំងចម្រុះបង្ក្រាបក្រុមបាតកោប្រមាណ100នាក់កាលពីព្រឹកថ្ងៃច័ន្ទម្សិលមិញក្រុមប្រជាពលរដ្ឋទាំងនោះបាននាំគ្នាទាមទារឲ្យរដ្ឋាភិបាលផ្ដល់ហ្វ្រេកង់ដល់វិទ្យុសមុខឃុំសម្រាប់បង្កើតទូរទស្សន៍ឯករាជ្យប្រទេសកម្ពុជាកំពុងប្រើវិធីបញ្ជ្រាបវប្បធម៌និងប្រពៃណីខ្មែរដើម្បីផ្សព្វផ្សាយទៅកាន់បណ្ដាប្រទេសក្នុងតំបន់ទន្លេមេគង្គតាមរយៈស្នាដៃអក្សរសិល្ប៍ក្នុងគោលបំណងនេះកម្ពុជាបានប្រឹងប្រែងធ្វើឲ្យអ្នកនិពន្ធនៃបណ្ដាប្រទេសតាមដងទន្លេមេគង្គក្លាយទៅជាសមាគមអ្នកនិពន្ធរួមគ្នាតែមួយនិងមានគម្រោងផ្ដួចផ្ដើមឈានទៅរកការបង្កើតសមាគមអ្នកនិពន្ធនៃប្រទេសជាសមាជិកអាស៊ាននៅពេលខាងមុខក្រសួងសុខាភិបាលបានសម្ពោធឲ្យប្រើប្រាស់អគារវះកាត់កុមារមួយកន្លែងនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅព្រឹកថ្ងៃទី31ខែមីនាការសាងសង់អគារនេះគឺដើម្បីជួយដល់ដំណើរការវះកាត់កុមារឆែបមាត់ឆែបក្រអូមនិងពិការមុខមាត់នៅកម្ពុជាក្រោមជំនួយឧបត្ថម្ភពីអង្គការ Operation Smileលោកនាងជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីសម្រាប់ពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា